អេបឌិចមកព្រោះមួមសូក្រោយឆ្ងាយអូប្រាំងណា អស់មក ប្រាំងលើពី ចឹងខ្ញុំកាត់តែប្រាំងឡើងទៅ final ហើយ មួយទី2អាការលេងទៀតសោតដល់ពេលវាអាក្រក់ពើមអាក្រក់មើលពេកទៅអារម្មណ៍យើងវាអស់ទាំងអារម្មណ៍យើងដាក់ទៅលើហ្គេមហ្មង ការជំរុញ World Cup ដែរលេងមួយជប៉ុនពួកគាត់មានន័យថាធ្វើការខ្លាំងណាស់ ប៉ុន្តែអារម្មណ៍ខ្ញុំខ្ញុំដឹងហើយខ្ញុំខ្ញុំទទួលហើយថាប៉ូទុយហ្គាល់ទៅរួចមកអេស្ប៉ាញទេ ពេលកីឡាករណាទាត់ពេលបន្តិចគេដាក់អាបៃតងកន្លែងណាកន្លែងណាកន្លែងណា miss អីពណ៌ក្រហមអញ្ចឹងណាហ្នឹងប៉ុន្តែអាការសិក្សារបស់ក្រុមមួយមួយហ្នឹងជ្រៅជាងអាហ្នឹងទៀតក្រុមទាំងអស់សើត្រៀមសម្រាប់ពេលបន្តិចហើយ បាទ ត្រៀមអស់ អញ្ចឹងអាហ្នឹងស៊ីសងលើការសិក្សារបស់គេទេ បើតង់ទីនបន្តិចចុះនៅពេលដែលឈ្នះទៅលើ AC 3 2ខ្ញុំអាចនឹងយកស្របតាមតាមច្បាប់ដែរ ហឹមរំពឹងពេកយើងគិតថាទៅហើយប៉ូទុយហ្គាល់ ថ្ងៃលើកទី1 លាក់តបាន ប្រវត្តិសាស្ត្រ មុនគេទៀត ម៉ែអាណាលេង90នាទីលេងទៅមកក្រោយរហូតអត់មានសុទ្ធសូម្បីតែមួយជើងហ្មង លោកពូ ហើយរ៉ូដូនេះក៏អត់មានគ្រាប់មានអីទេអា3គ្រាប់ហ្នឹង ជំរាបសួរលោកពូ មានស៊ូ មិនអី បាក់ទឹកចិត្ត មែនជីវិត នេះបាក់ទឹកចិត្ត អើយបង បាក់អត់ទេ បាក់ អានេះអានេះវាដឹងហើយវាដឹងហើយវាស៊ូធ្វើពើទេ ដកតាចូលចេញណាវាគ្មានតបាក់ទឹកចិត្តបាក់ទឺតអីទេ អូខ្ញុំបានវិញ ខ្ញុំ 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 បាន បានបានហើយ មករកកន្លែងអង្គុយសិនមកវាមិនមែនបាត់ទឹកចិត្តទេបងកណាលប្រភេទគាត់ថាពេលខ្លះយើងរៀងរៀងនេះដែរយើងរៀងតបសិកដែរយើងរំពឹងពេកណាឃើញថាអប៉ូទុយហ្គាល់អាចឆ្លងផុតហើយផុតផុតក្រូអាត តោះ ហើយ បងសុំ យ៉ាង មួយ យ៉ាងហើយណាក៏ប៉ាអេស្ប៉ាញពួកអេស្ប៉ាញគេគេគីឡូគេធ្ងន់ដែរ ឥឡូវមិនអីលោកពូបាល់បាល់មូលបាល់មូលធម្មតាបាល់មូលគឺអញ្ចឹងឯង អាពីមូលហ្នឹងឯង ឥឡូវកុំតន់ល្អូច្រើនឥឡូវសុំលោកពូជួយជួយជួយចាក់តិចជួយកាច់ខេក អានេះគេហៅស្អីគេហៅ ខេកខេកខេក ខេក ខេក5 limited edition ណោ ទឹកដៃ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 អ្នកមើលឲ្យក៏ប្រហោងពោះអូព្រា អត់អីមានអីនៅនៅនៅសើចេញទៅ okay នៅសើចេញដែរអត់អីទេវេទិកានៅក្នុងថ្ងៃនេះគឺឲ្យល្អូមកឆ្ងាញ់យើហ្មងយើងគិតមើលម៉ូទ្រិកទៅហើយបន្ទាប់មកណៃម៉ាណៃម៉ាហើយរ៉ូណាល់ដូមេស៊ីហ្មងទៅហើយឥឡូវគេចតឡានក្រុងចាំវិញអញ្ចឹងវាថ្ងៃនេះឲ្យឲ្យលោកពូល្អូមកអស់ចិត្តហ្មងឥឡូវសុំចូលមួយសិនបាទសុំចូលមួយសិនហើយលោកពូគឺត្រៀមឲ្យលោកពូមកល្អូមកអស់ចិត្តយកហ្មង okay តោះលើកមួយតោះឥឡូវសុំចូលតង់ទី1ណាលោកពូតោះឥឡូវយើងធ្វើការចូលជាមួយនឹងតង់ទី1ទាំងអស់គ្នា okay អញ្ចឹងដោយសារតានេះ episode ទីម៉ានឯងពូទី4នេះ 4 ទី4ទី4អញ្ចឹងទី4ហើយអញ្ចឹងថ្ងៃនេះយើងមានជាមួយនឹងភ្ញៀវ គេទៅ ពីថ្មីទៀតណា okay បាទជាមួយអតីតកីឡាករជម្រើសជាតិគឺបងសុភេងហើយជាមួយបងកណាល់ idol idol ពូ ណៅ ខ្ញុំខ្ញុំនិយាយមែនបងកណាល អរគុណ បាទអរគុណដូចគ្នា ចាំចាំខ្ញុំ អានេះហៅថាការរៀនសូត្រ បាទបាទ Yes រៀនពីគ្នាទៅវិញទៅ បាទ បាទ ឥឡូវថ្ងៃនេះចង់ចង់ល្អូពីគេខ្លះឥឡូវចង់ល្អូពីគេខ្លះ ប៉ូទុយហ្គាល់ ចង់ល្អូប៉ូទុយហ្គាល់មុនគេមកហើយអឺតាមពិតរដងរដងយើងទុកឲ្យភ្ញៀវល្អូច្រើន បាទ តែនេះខ្ញុំខ្ញុំចង់ឲ្យគាត់ល្អូមកតិចតែព្រោះថាមិញយើងគ្រាន់ដើរចូលមកឃើញគាត់ល្អូបាត់ហើយបង ងើងើ បាទងើងើងើ ខ្ញុំនិយាយរំពិតបងកណាលប្រភេទការពិតអាសូនេះអត់ចង់មកហ្មងនិយាយត្រង់ហ្មងនិយាយត្រង់ហ្មងកុំថាឡើយ sponsor កុំថាឡើយស្អីអត់ចង់មកហ្មងដោយសារអស់វាអស់អារម្មណ៍មកលេងហ្មងចុះបើប៉ូទុយហ្គាល់ធ្លាយយើងមកស្អីទៀតមកវិភាគមកវិញនិយាយទៀត ខ្ញុំគាត់ថាមកល្អចេញអារម្មណ៍ មែនចេញអារម្មណ៍ ចេញអារម្មណ៍ទៀតហើយ ចេញអារម្មណ៍ ចេះអារម្មណ៍ទៀតហើយ កុំឲ្យវាស្ទះ បងកណាមកមក9វឹកតែខ្ញុំមក9វឹកតែខ្ញុំថាឲ្យកំសែលកម្មវិធីចោលទៅ មែនខ្ញុំថាអញ្ចឹងមែន មក9វឹកតែខ្ញុំថាឲ្យកំសែលកម្មវិធី ខ្ញុំអត់ចង់មកមែនបងកណាលវាអត់ដឹងថាមកនិយាយពីអី okay តែឥឡូវក៏មកតែដល់ពេលមកមកមុនគេហ្មង យើងមិនមកមុនគេគាត់ថាយើងលេងយើងអត់ឡែតទេយើងអត់មិនតែស៊ូទៀត គុយលូគុយលូគុយលូតែឥឡូវលូលូគេស្ដាប់មក លោកមកពូ ឥឡូវអំណាចថានឹងឲ្យឲ្យលើកខ្ញុំមកនិយាយនិយាយទៅគឺមិនអស់ចិត្តហ្មងមិនអស់ចិត្តដោយសារអីដោយសារចាញ់នឹងចាញ់វាវាមិនគួរនឹងចាញ់អាអាអាម៉ោងហ្នឹងបើថាជាចាញ់ថាអូ90នាទីវាចប់ហើយអា90នាទីពេញហ្មងកណា បាទ អចាំ15នាទី2ដងអីវាមានបាល់ទាត់ទៅទាត់មកអានេះលេងឲ្យគេវាយសឹកមកឲ្យស្វាញ់វាយសឹកមក បាទ ទទួលស្គាល់ថាអូការលេងអេស្ប៉ាញល្អមើលជាងតាក់ទាញជាងតែប៉ូទុយហ្គាល់ទីតនិយាយមែននោះអត់មានសាច់បាល់ណាចាក់អេស្ប៉ាញសូម្បីតែមកមកកុកហ្មងប្រុសហេងខ្ញុំនៅតែមិនអស់ចិត្តហ្មងហើយដល់មីងម៉ែទៅទៅវើលខ្លះហ្មងអាមកគូនោះដើរញីឈ្មោះរបស់ប៉ារីសយកមកអាចូលឲ្យនេះហ្វៃអាវីទីញ៉ាអាព្រូម៉ូអាព្រូណូតែបកកែបាញ់បាល់វិញ បែរទៅក្រោយ អត់មានបាល់ទៅមុខខ្ញុំអត់យល់ថាមិនបានលេងទៅមកក្រោយហ្មង កាំងម៉ាស៊ីនហ្នឹងកាំង មិនមែនគៀងទេដោយសារទុកចិត្តរ៉ូណូ គេថារ៉ូណូបកែចោះហើយបើរ៉ូណូរ៉ូណូប្រូណូហេបកែចោះ បងកណានៅ Premier League top assist នៅ Premier League នៅបាល់អង់គ្លេសមិនមែននេះណាអាមេលីប្រូណូ បាទ ឥឡូវ តែដល់ពេលមកលេងជំនឿជាតិ ទៅទៀតទៅហើយ ចោះអត់ចេញ ហើយសំណោ top top អាស៊ីហ្នឹងមិនមែន top អាស៊ីពីឡាពីណាពីណីមកណា បាទ ថ្មីថ្មីហ្នឹងចប់ top អាស៊ីមកលេងឲ្យជម្រើសជាតិបាយក្រោយរហូតដល់ ហ្នឹងហើយ អាហ្នឹងបើតាមកំណត់គិតយើងគិតតាមមកពីមិនទុកចិត្តពូដូឬមួយក៏ចោះគេវាមិនចោះ មិនទុកចិត្ត មិនទុកចិត្តច្រើន មិនទុកចិត្តច្រើនជាង បើឆាវនេះវិញអាហ្នឹងយើងដឹងហើយថាលកម្មលកុស ឥឡូវតាមរយៈបទពិសោធន៍ប្រភេទធ្លាប់លេងអាជីពខ្ញុំចង់ចែកលេខថាហេតុអីបានដមីគាត់ស្ទាក់ស្ទើរក្នុងការបាញ់បាល់ក្នុងការចោះបាល់ភាគច្រើនគឺគាត់បោះមកក្រោយវិញអាហ្នឹងមូលហេតុអី នេះគឺដោយសារទី1ដូចជាចឹងគឺដោយសារទុកចិត្តពូដូ ហ្នឹងហើយ ពូដូគាត់ចរណាគិតថាគាត់ចាស់គាត់ធ្វើអីអត់បានច្រើនហើយទី2បញ្ហាក្នុងក្រុមវាអាចនឹងមានរកម្មកោះមានន័យថាដូចដឹងស្រាប់ហើយធម្មតាក្នុងក្រុមបើសិនជាអត់ត្រូវគ្នាម្នាក់ពីរនាក់បែងចែកគ្នា បាទបាទ តែក្នុងក្រុមមួយមានបញ្ហាម្នាក់ពីរនាក់គឺក្នុងក្រុមទាំងមូលគឺដូចបំផ្លាញក្រុមទាំងមូល បែងចែកបាក់ បែងចែកគ្នាអ្នកនេះលេងចេះលេងចេះជួនកាលទៅអ្នកនេះលេងល្អទៅអ្នកនេះលេងមិនល្អទៅអ្នកលេងអ្នកលេងដែលលេងអត់ល្អហ្នឹងទៅចំណានអ្នកលេងល្អ បាទ គឺនេះជាមូលហេតុដែលប៉ូទុយហ្គាល់នឹងធ្លាក់កន្លែងហ្នឹងហើយអត់មានសាច់បាល់លេងជាមួយនឹងខាងអេស្ប៉ាញទៀត ហ្នឹងមើល គឺជា ទៅ ចំណុចហ្នឹង ឡងអៀងមកចាហៀងយកមក ចុះបងបងកណាលមានមានមានអីបន្ថែមកន្លែងហ្នឹង ខ្ញុំមើលអេស្ប៉ាញធម្មតាគេលេងខ្លី បាទ គេគ្រប់គ្រងបាល់ឲ្យច្រើន ហ្នឹងហើយ គេលេងចោះចូលកណ្ដាល បាទ បាទប៉ុន្តែល្អដែរណាការពារយើង តែ មើលប៉ូ គេលេងស្ ទុយហ្គា មើ ល់បាទ អេស្ប៉ាញលេងស្មើ បាទប៉ូទុយហ្គាល់គេក៏អែមដែរគេការពារ80 90នាទីហ្នឹងដូចចង់និយាយទៅបើសិនជាស៊ី2 0 3 0ឲ្យដាច់ហ្មងឬក៏ចុងម៉ោងអីឲ្យលេង5 10នាទី2ដងស៊ីមិនមកអាហ្នឹងគិតតាមហ្នឹងទៅប៉ុន្តែដល់ពេលមកក្របឲ្យមកក្របអញ្ចឹងទៀតឲ្យលេងល្អខ្ញុំឃើញតែការពារបានប៉ុន្តែអេស្ប៉ាញក៏គេឆ្លាតដែរចាប់ផ្ដើមអឺលេងកដាលចោះទៅអត់បានចាប់ផ្ដើមបើក space លេងឆ្វេងស្ដាំអញ្ចឹងវាទាញអាខ្សែការពារនេះទាញខ្សែការពារនេះឲ្យវារៀងបើកតិចប៉ុន្តែអាយុទ្ធសាស្ត្រហ្នឹងក៏មិនមែនដែរចុងក្រោយទៅភាពឆ្លាតវៃអាកន្លែងតិចអាកន្លែងលេង free kick លឿនហ្នឹងដាក់តែបាល់ហ្នឹងទៅ គឺទៅ ដូចយើងនិយាយ Bruno ឡៃខ្មុំមួយញ៉ាកណ្ដាលតវ៉ាតអីគេរត់កាត់មុខបាត់អត់ដេញចាប់គេ Marino ហ្នឹងឯងអ្នករត់កាត់មុខ បាទ Bruno ហ្នឹងទាត់ចូល ជិះទៅបាត់ 9បូកម៉ាន9បូក1 9បូក1 9បូក1បែកថ្លើមតិចប៉ុន្តែលេសាយលេសាយអញ្ចឹងអេស្ប៉ាញមួយប៉ូទុយហ្គាល់តំប៉ះគ្នាឆ្នាំមុនទេនេះ នេះសិនលេង Nation League ពេលហ្នឹងនិយាយមែនណាអាម៉ាល់អត់ល្អទេអាម៉ាល់ធ្វើអត់ចេញទេប្រហែលវានៅក្មេងពេក វាកុមារាឡើយ ហើយមកប៉ះគ្នា World Cup នេះអាម៉ាល់ដូចបិសាចតាំងពីអូសតាំងពីប៉ះតាំងពីបង្កើតឱកាសតាំងពីអូ បានទាំងអស់ អាម៉ាល់មកផ្លេបង វាពេញកម្លាំងពេញសាច់ហើយណា 8ឆ្នាំ អាពេលនោះប្រហែលគ្នាក្មេងពេកហ៎មានណានូណូមែនដែរញុកចូលកប៉ៅនឹងពេលហ្នឹងដាក់ចូលកប៉ៅ ចាប់ដាក់កំប៉ុង ហ្នឹងជាប់ប៉ិតដាក់ចូលកប៉ៅហ្នឹងម៉ែមកប៉ះគ្នាលើកនេះអាម៉ាល់សាហាវបណ្ដោយ ហើយ មកវាមកកាផ្លេវាហ្មងកុំលេងសើចហើយដោយសារតែយើងអត់ដឹងដែរថាដោយសារតែឈ្នះឬមួយមិនហ្មងយើងបាត់ឆ្លើយយើងថយឆ្លើយ ជេរពេក បាត់អំនួតអត់ទេនិយាយមែនណាបាត់ឆ្លើយពូពូពូចាប់អារម្មណ៍ហ្នឹងមកកណាធម្មតាអាចថាក្មេងទៅម្ឡើងរៀងមានអមោទនភាពដែរតែដល់ពេលមានការរិះគន់ច្រើនដោយសារប៉ះជាមួយនឹងឥទ្ធិពលរបស់រ៉ូណូអញ្ចឹងវាធ្វើឲ្យគ្នាវាដឹងដែរដឹងខ្លួនថាអូអត់អាចទៅធ្វើនោះតែគេ respect ខ្លាំងណាស់នៅពេលដែលចប់ការប្រកួតយ៉ាម៉ាល់មកមកអោបរ៉ូណូកន្លែងហ្នឹងគឺវាទាក់ទាញវា all in ហ្មងទៅលើរូបភាពមួយស្លឹកហ្នឹង ឃើញ គាត់ក្មេងគាត់ចាស់ ទៅ ដល់កន្លែងហ្នឹង respect បាទ បាទបាទតន់កន្លែងហ្នឹងវានៅលើទីលានមិនច្រើនចុងក្រោយហ្នឹងមករូបភាពពីររូបភាពហ្នឹងគឺ បាទនៅតែមិត្តភាព ហ្នឹង បាទអូម៉ាអែមរ៉ូណូរឿងរ៉ូណូឲ្យលូម៉ាសូហ្នឹងក៏លូមិនចប់ដែរណាមួយ last dance របស់គាត់ហ៎តែនិយាយលេងសាយលេងសាយសិតតែអ្នក last dance ក្នុងហ្នឹងច្រើនណាមិនថា Modric មិនថា Neymar មិនថា Ronaldo Messi អត់ទាន់ដឹងទេព្រោះគាត់ក៏អត់ទាន់និយាយអីទេប៉ុន្តែមកគួរចាអារម្មណ៍ទាំងអស់មានតែ Ronaldo មួយទេបើ Neymar របៀបគេប្រឡែងចោលណាមួយគាត់អស់ប្រែមតាំងពីគាត់ទៅអារ៉ាប់ហើយទៅសាន់តុសវិញបាទតែបើ Modric អឺអាចនិយាយបានថាតាំងពីគាត់លើកបាឡុងដូម្ដងមកអាហ្នឹងគាត់រៀងថមថយអាប្រជាប្រិយភាពរបស់គាត់ហ្នឹងហើយអញ្ចឹងទោះបី last dance មិនក៏ដោយក៏នៅពេលដែលធ្លាក់របស់ប៉ូទុយហ្គាល់វាមានមួយផែមួយរ៉ូណូទេបើយើងគិតគុណគូមើលទៅប៉ុន្តែលេសើចលេសើចអីឥឡូវហ្នឹងប៊ីប៊ីដែលថាម៉ូទ្រិកទៅណៃម៉ាទៅរ៉ូណូទៅហើយអាសង់ទីទៅបាទប៊ីប៊ីទៅមួយគ្នាប៉ុន្តែឥឡូវបើចូលអញ្ចឹងហើយនេះមិនតិចចុះនិយាយរឿងអាសង់ទីមិនតិចចុះនៅពេលដែលឈ្នះទៅលើ AC 3 2ឥឡូវអានេះកុំឲ្យថាខ្ញុំអ្នកនិយាយឥឡូវខ្ញុំអាចនឹងយល់ស្របតាមតាមកញ្ចក់ដែរ អូខេ ប្រកួតនៅក្នុងថ្ងៃហ្នឹងយើងមើលទៅឃើញរៀងលំអៀងតែអាសង់ទីនមែន អានេះបើយើងមើលទៅមិនមែនតែនហ្មងរៀងលំអៀងទៅអាសង់ទីនតាមការកាត់ក្តីរបស់អាញាកដាលតាមអីហ្នឹងគឺរៀងលំអៀងទៅអាសង់ទីនបាល់មិនត្រូវពិន័យក៏ពិន័យដែរចឹងត្រូវកាត់ក៏ដល់កាត់បាទអើយកីឡាករអេស៊ីបនិយាយដាក់សារព័ត៌មានកដាកដាមុខមក unfair អូនិយាយមកច្រើនណានិយាយទៅគឺគេបង្ហាញអារម្មណ៍នៅនៅនៅមុខសារព័ត៌មានយកហ្មងគឺច្បាស់ច្បាស់ហ្មងចឹងបើសិនជាបងកណាលបងកណាលមើលទៅលើសាច់បាល់ហ្នឹងមិនដែរតែយើងមើលលើសាច់បាល់ឬក៏មើលលើការកាត់សេចក្តីទាំងពីរហ្នឹងអូខេលើនិយាយសាច់បាល់ហ្នឹងហើយបងសាច់បាល់ខ្ញុំឃើញអាសង់ទីនបកែសងំបាទខ្មែរយើងហៅសងំយកពឹសបុកបុកបុកមែនប៉ុន្តែម៉ារ៉ុកអឺស្រ័យអេស៊ីបអេស៊ីបក៏គេនៅធ្វើបានល្អដែរគេធ្វើបានល្អតាន់ហើយអ្វីដែលសំខាន់ខ្ញុំស្រឡាញ់គុណភាព counter ព្រោះពេញកីឡាករគាត់ដឹងបាទអញ្ចឹង counter អត់លេងផ្ដុំទៀត counter គាត់គឺបើកទៅតឹងទីលានអញ្ចឹងខ្សែការពារដើម្បីយើងរត់គៀកខ្សែការពារមិនត្រូវនៅគៀកគ្នាហ្នឹងហើយអញ្ចឹងយើងពិបាកបោះចោះបោះទៅឲ្យមួយអ្នកទៀតប៉ុន្តែដល់ពេលគេបើកគុណភាពបញ្ចប់ទីបានសម្រេចហើយបន្តមកទៀតมันមានចូលមកគ្រាប់ហើយឲ្យវិញបាទឆែកវ៉ាឆែកវ៉ាកន្លែងហ្នឹងអាហ្នឹងពាក់ព័ន្ធមួយហ្នឹងការកាត់សេចក្តីបាទ cancel goal ហ្នឹងហើយបើយើងមើលវីដេអូការបញ្ចេញគ្នាប៉ុន្តែវាយើងអាចពិបាកថាជួយអាសង់ទីនឬក៏យ៉ាងណាដែរព្រោះយើងឃើញជន់ជើងច្បាស់យើងឃើញជន់ជើងច្បាស់បាទជន់ជើងពេលដែលដដើមគ្នាមួយម៉ាទីនេសម៉ាទីនេសពេលហ្នឹងគេដូចជារៀងទំនុកចិត្តដែរណាគេទាញចុះទាញឡើងទៅពីរអ្នកចូលទៅគេបុកមួយបុកមួយបាល់កន្លែងហ្នឹងបើខុសតែមួយជន់ជើងកុំជន់មានថាគាត់បោះជើងទៅអត់ជន់គ្រាប់បាល់ទៅបាត់បាទបានឲ្យហ្នឹងហើយខាថយក្រោយតាំងពីមុំខាងនេះរហូតដល់ទីខាងនោះខាមកមើលឡើងវិញមើលឡើងវិញអឺជន់ជើងអូខេហ្នឹងអញ្ចឹងតែនៅតែដដែលវិន័យការពារល្អមែនទែនការវិបកគុណភាពច្បាស់លាស់តែចុងក្រោយខ្ញុំនៅតែសារការប្រមូលអារម្មណ៍របស់អាសង់ទីអត់បែក79បែកពួកយីមែនអត់បែកមកពីរប៉ុណ្ណឹងហើយវាគូណាតើ error ប្រភេទធ្លាប់បត់ពិសោធន៍ហ្នឹងហើយធម្មតាតែក្រុមណាគេក្រុមដែលមានបើមានគ្រាប់នៅមុខធម្មតាការលេងរបស់យើងឲ្យមកវាគិតទេមកកណ្ដាលបាទវាគូតែអារម្មណ៍យើងវានេះហើយសំខាន់គឺទឹកចិត្តតែនេះអត់ទេគឺ confident ហ្មងកីឡាករបាល់សង់ទីនណាសំខាន់គឺមាន player បដូច Messi ហ្នឹងគាត់នាំលេងវាអត់ធ្លាក់ហ្មងអត់បាទដែលតាំងពី1ដល់នាទីទី90គឺប៉ុណ្្នឹងខ្លាចកន្លែងហ្នឹងហ្មងចាប់ដើមរហូតដល់ហើយមានគ្រាប់ទៀតហ្មងកណ្ដាលមានគ្រាប់ទៀតយូរមិនហ្នឹងសាហាវក៏មិនមែនថាគាត់ពេលដែលគ្រាប់ទៅពេលទាំងពីរគាត់តចូលហើយគាត់អស់អារម្មណ៍ចង់លេងទៀតណាហ្នឹងហើយពេលដែលគាត់ពេលទាំងពីរអត់ចូលណាអារម្មណ៍របស់គាត់កាន់តែស្ងប់កាន់តែរកផ្លូវបំបែករបស់អេស៊ីបគឺខ្លាំងមែនតើចំណុចនេះ recover មកវិញលឿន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 តែលេខសាយលេខសាយអីមេស៊ីដូចជាបានបាល់ពេលទីច្រើនទេពីរដងណាពីរដងណាពេលទីអត់ចូលពីរដងបាទអត់ចូលពីរដងលើកទី1មួយក្រុមគេមកព្រៃបាទក្រុមទី1មិនដូចប៉ាខាប់ទេដែលពេលអត់ចូលផ្លេចផ្លេចមែនទេមែនទេមែនទេកាប់វើគេក្រុមអត់ទេអេស្ប៉ាញប៉ាកាវើតបានបានអេស្ប៉ាញតចូលបាទសង់ទៀនជួបអូទ្រីជួបអាល់សេរីជួបខាប់វើតវាចែកពូលហ្នឹងនឹងអត់តចូលពីគ្រាប់អូខេពីគ្រាប់បាទតែនិយាយលេខសាយសាយមេស៊ីចាំមើលគ្រាប់ទី8ឲ្យ World Cup 2026ហើយក៏ជាគ្រាប់ទីមិនមែនគ្រាប់ទី8ទេមានន័យថាសុទ្ធចូល8ប្រកួតជាប់គ្នារាប់តាំងពី2000ម៉ាន2022មក22មកយើងគិតទៅ World Cup គិតទៅ World Cup តចូលជាប់ជាប់ជាប់ការប្រកួតមកមានន័យថាប្រកួតណាក៏សុទ្ធបានដែរអញ្ចឹងនេះប្រកួតទី8ប្រកួតទី8ហើយគ្រាប់ទី8ទៀតសាហាវណាគាត់ថាគាត់បាយអកតកម្មខ្លាំងបាទហើយចាំមើលមើលប្រកួតក្រោយបើមានគ្រាប់ទៀត3សាយក៏ដោយភាគរយភាគរយអាចអានេះគ្រាប់ភាគរយអាចណាគ្រាប់ភាគរយអាចអាចទៅប៉ះប្រាំងទៀតល្អមើលបណ្ដោយអាហ្នឹងរបៀបគេហៅស្អីគេអឺ rematch Grand Final rematch អាហ្នឹងអាចដែរតែគ្រាន់តែថាប្រាំងយើងក៏នៅតែឃើញគាត់អត់ទាន់ធ្លាក់ដែរតែឥឡូវកុំទាន់និយាយដល់នេះយើងយើងនិយាយទៅលើក្រុមធ្លាក់ហើយសិនចឹងនេះរឿងរឿងប្រេស៊ីលនេះរឿងប្រេស៊ីលមួយណ័រវេនេះ2-1មួយណ័រវេមានបល់អីអត់បងកណាលការចាញ់របស់ប្រេស៊ីលខ្ញុំអត់ចម្លែកទេប្រភេទមកចម្លែកទេនិយាយមែនណាប្រេស៊ីលព្រោះប្រេស៊ីលតាំងពីប៉ះជប៉ុនណាចង់ងែមងាមអស់ជប៉ុនបាត់ហើយហើយដល់ពេលកម្រិតការលេងរបស់ណ័រវេរៀងគ្រាន់នឹងលើជប៉ុនទៀតប្រេស៊ីលគឺអាក្រក់មើលមកលេងលេងឆ្នាំហ្នឹងអត់មានសាច់បាល់ឯណាស្អីណាស្ទាយមកសាំបាប្រេស៊ីលលើចង្វាក់លេងខ្លីដូចអេស្ប៉ាញដូចអត់មានទេលេងដូចក្រុមគេក្រុមឯងជើងឯក5សម័យអាហ្នឹងវារីថាយបាត់ហើយតាំងពី2002ហ្នឹងហើយយូរហើយឥឡូវមកកណាលមកកណាលមើលដូចគេនេះឥឡូវមកកណាលលើកមកថាប្រព័ន្ធលេងរបស់ប្រេស៊ីលតាំងយើងមិនបាច់រាប់ទៅខាងក្រោមត្រឹមតែពីកដាលទៅលើទៅបានហើយ បែកខ្ញែកគ្នាដូច បាទ វាអត់មានការលេងជាក្រុមហ្មងនិយាយទៅបាទខាងក្រោមគ្នាខំចងប់ ហើយ ហើយខាងលើកដាលគេវាងជួយបានច្រើនដែរដល់ពេលខាងលើដូចឆ្លោះគ្នាមិនទេ បងមួយទៀតអាបាល់ពេណាល់ទីដែលដែលបានបាល់ពេណាល់ទីដំបូងរបស់ប្រេស៊ីលអត់ឆ្ងល់អត់យល់ថាម៉េចបានត្រូវឲ្យទៅប្រូណូគីម៉ារ៉េសអ្នកទាត់បាល់ហ្នឹងឧធម្មតាអាម៉ៅវាទៅទាត់ឲ្យបាល់ហ្នឹងបងនៅមកត្រីវាយល់រហូតដល់បាល់ពេណាល់ទីសឹងថាអត់មានស្រាប់អាណាទេគឺដឹងវាយល់អាម៉ៅតែលើកហ្នឹងវាទៅឲ្យអាឡៃបីអ្នកទាត់វិញឲ្យប្រូណូអ្នកទាត់វិញ អាចនឹងគ្រូធម្មតាខ្ញុំបាទគ្រូគាត់សេតមកមានអ្នក corner free kick ពេលនាទីគាត់មានសេតថាពេលបាល់ពេលនាទីគឺឲ្យអ្នកនេះទាត់ពេលបាល់ free kick ឲ្យអ្នកនេះទាត់ បាទបាទ ហើយបាល់មួយទៀតគឺ corner សិតតែមានក្បួនមានតាតិចមានថាពេលដែលយើងមកខាត់មុនការប្រកួត official training ចឹងមានការរៀបចំមុនជាវិធី ការរៀបចំបាទអញ្ចឹងមានថាបាល់ពេលនាទីOK ណាគេអ្នកទាត់គឺអ្នកទាត់ចៃដន្យណាបើសិនជាកីឡាករហ្នឹងអត់នៅក្នុងហ្នឹងអាចនឹងអ្នកដែលទី2ដោយវេនេសៀអាចនឹងទាត់បាល់ បាទ ប៉ុន្តែបើសិនជាក្នុងកីឡាករហ្នឹងពីរហ្នឹងនៅក្នុងហ្នឹងអញ្ចឹងអ្នកដែលទី1គឺត្រូវតែទាត់ តែ20សួរសួរសួរមកត្រង់ហ្មងរវាងប្រេស៊ីលជប៉ុនបើចិត្តថ្ងៃហ្មងបើចង់ឲ្យណាគេឡើងមកប៉ះណ័រវេទេនេះ ហើយសម្រាប់ខ្ញុំគាត់ថាប្រេស៊ីលលេងអត់មានទម្រង់ទេ បាទ អញ្ចឹងគេការពារលេងផ្សេងទៅដមីលេងផ្សេងទៅប្រយុទ្ធលេងផ្សេងទៅពេលអញ្ចឹងទៅខ្ញុំចង់ឲ្យជប៉ុនឡើងភាសាជប៉ុនជប៉ុនគឺជា ក្រុមមួយដែលថាលេងជា team ធ្វើការខ្លាំង team work ខ្លាំងមែនតើ ហើយដូចដូចជាកីឡាករជប៉ុនដូចរបួសហីបង របួសដូចជារបួសម្នាក់បើសិនជាពេលនោះបើសិនជាកីឡាករជប៉ុនអត់របួសវិញអាចនឹងចាប់មួយជប៉ុន ហ្នឹង ឬសល់កីឡាករសំខាន់សំខាន់ បាទហើយជប៉ុនមានសាច់បាល់ជាងហ៎ មានមាន ជប៉ុន aggressive ខ្លាំងហ៎ បាទ ដេញហ្មង រត់រត់ហត់ទេអត់យល់ ដេញ ខ្លាំងហ៎ បាល់ទាត់ទោះបីល្អប៉ុណ្ណាក៏ដោយនេះបងកណាដល់ពេលគេប្រេះខ្លាំងពិបាកលេងណា ហ្នឹងមានន័យអត់ស្រួលទេ នៅចាំការខ្ញុំធ្លាប់លេងជាមួយការជំរុះ World Cup ដែរលេងមួយជប៉ុនលេងនៅទឹកដីជប៉ុនពួកគាត់មានន័យថាធ្វើការខ្លាំងពេលដែលពួកគាត់បាត់បាល់វិញគេប្រើថា style 5 second rule គឺអ្នកដែលនៅចិត្ត3ម៉ែត្រ4ម៉ែត្រ5ម៉ែត្រហ្នឹងគឺត្រូវតែធ្វើការខ្លាំងពេលខ្លះយើងសឹងតែពេលដែលមួយនាទីមួយថា10 second ណារហូតដល់ពេលគិត អត់ទាន់ បាទគេមកឆក់បាល់យើងបាត់ជឿជឿកាលពេលដែលលេងកីឡាករយើងមួយចំនួនវែងមានកីឡាករវែងមានន័យថា already សងខាងវាដូចគ្នាហើយទីលានវាដូចថាវាវាទីលានមួយ អូ ច្រឡំជួនកាលច្រឡំតែតាក់ខាងបុតខ្លួនឯងជឿហ៎ មានមានអញ្ចឹងណា មានពេលគេធ្វើការខ្លាំងពេកអាគូក្បាលយើងគិតវាវាយឺត វាអត់ទាន់អាសភាពការ ហ្នឹងហ្នឹងហ្នឹង សឹងតែខ្ញុំពេលដែលខ្ញុំទុកបាល់អត់មានពេលថាគិតអត់មានពេលគិត មកបាទបាល់ដល់ជើងមកដែរបាល់ដល់ជើង បាល់ដល់ជើងមកមនុស្សពីរនាក់មកដល់ងឹតសឹងមើលរត់បែគេគឺអត់ចេញហ្មង អូចង់មានន័យថា mindset ហ្នឹងវាវាសំខាន់ដែរ គេខ្លាំងគេធ្វើខ្លាំង ក៏ ចឹងមិនចឹងមិនមិចកូទៅដុតកជួច fan មិចកូដុតកជួច បងកណានមេស៊ីកូមកវគ្គចែកពូលរហូតដល់វគ្គ32ក្រុមនេះមាន16ក្រុម បាទ 16ក្រុម អត់មានការប្រកួតណាដែលថា mind game អ្នកមើលនិយាយចឹងហ្មង បាទ ហើយ goal មេស៊ីកូមេស៊ីកូនឹងក៏ clean sheet ល្អទៀតទៅនឹងចាញ់ចាញ់អានេះអាចុងក្រោយនេះ ចាញ់អង់គ្លេស ចាញ់អង់គ្លេស អង់គ្លេសកាតក្រហមទៀត បាទនេះអង់គ្លេស បត់តារាងលេងមកបងណាបត់តារាងលេងមកមេស៊ីកូហើយប៉ូទុយហ្គាល់ឯងនេះអើយនិយាយរឿងប៉ូទុយហ្គាល់ ខ្ញុំនិយាយទៀត ទេ រងនេះមកសែតទៀត ទេរងថាបានសាច់បាល់ផែមេស៊ីកូក៏អស់ចិត្តដែរ ហេគេម្ចាស់ផ្ទះហេគេម្ចាស់ផ្ទះយើងឲ្យតែម្ចាស់ផ្ទះដែរណា តែម្ចាស់ផ្ទះយ៉ាងហោចណាស់ក៏បើយើងគិតពី ranking វាក្រោមប៉ូទុយហ្គាល់ឆ្ងាយណាស់មែនទេគិតពី ranking ហ្មង គេថា ranking នឹងលេខណា ranking លេខទេគេគ្រាន់លេខគេស្រង់មកពីឆ្នាំឆ្នាំមុនទេតែប៉ុន្តែបើយើងគិតមើលទៅ តែខ្ញុំខ្ញុំខ្ញុំគិតយ៉ាងម៉េចមកកណាខ្ញុំលឺអ្នកលេងបាល់ទាត់គេនិយាយ បាទ យ៉ាងហ្នឹងគឺយើងចាប់អារម្មណ៍ហ្នឹងអាលេងចរិតទូឯកនៅក្នុងក្រុមហើយនឹងលេងជា team ជាក្រុមលេងជាក្រុមបានន័យថាគឺអត់គិតអ្នកណាសំខាន់អ្នកណាអ្នកណាទូឯកទេគឺលេងស្មើគ្នាហ្មងហ្នឹងមេស៊ីកូគឺជាបែបហ្នឹង អឺនេះមួយទៀត Cape Verde មួយទៀត Cape Verde Cape Verde នោះក៏អញ្ចឹងដែរ អានេះពូចង់និយាយថាអូពើមេស៊ីកូមួយ បាទ តែប៉ូទុយហ្គាល់ដល់ពេលគាត់មាន star យើងយើងដកថាអូរ៉ូដូគាត់ star មួយអញ្ចឹងអូក្នុងក្រុមគេ focus ទៅលើគាត់ដែរប៉ុន្តែ focus ទៅលើគាត់សំខាន់អារមីនោះវាចែកអត់ចេញទៀតអាហ្នឹងឲ្យយើងយើងយើងគិតយ៉ាងម៉េចហើយកីឡាករអឺរ៉ុបមិនដូចកីឡាករខ្មែរយើងនិយាយស្រាប់គ្នាណាពួកហ្នឹងគឺបានន័យថាចរិតរបស់ពួកហ្នឹងគឺតែគិតយ៉ាងម៉េចគឺធ្វើអញ្ចឹងហើយអត់ខ្វល់ថារ៉ូដូហ្នឹងជា legend ជាស្អីទេ វាមានការអត់មានន័យថា respect អីច្រើន បាទ ព្រោះវាវាច្រើនគឺ ច្រើនវាខុសពីយើង គឺតែវាធ្វើមិនគឺបែបហ្នឹងគឺសារថា lifestyle គេ ហ្នឹងហើយ គេ lifestyle របស់គេគឺថាចរិតបែបណាគឺលេងបែបហ្នឹងគាត់បង្ហាញអត្តចរិតរបស់គាត់ហ្មងគាត់មានន័យថា ចរិតបែបនេះគាត់ធ្វើបែបនេះអត់ទេគាត់ធ្វើបែបហ្នឹងគឺនៅតែបែបហ្នឹង អូតិចតិចមកពីមូលហេតុអញ្ចឹងបានបានមេស៊ីនៅអាសង់ទីនមួយមួយគេនាំគ្នាស្ដាប់ដោយសារខាងនោះគេខាងឡាទីនដល់ពេលខាងប៉ូទុយហ្គាល់ខាងអឺរ៉ុបជួនកាលវាអាចមកពីអត្តចរិតដែរបើមកអាសង់ទីនគេនាំគ្នាទៅ all in ទៅមេស៊ីអស់ហ្នឹងតែយីមែនរ៉ូណូយើងមើលមួយថ្ងៃកាត់មួយថ្ងៃកោកីឡាករខ្លះក៏ស្ដាប់ទៅកីឡាករខ្លះក៏មិនស្ដាប់រ៉ូណូទៅអានោះវាអាចវាអាចមកពីអញ្ចឹងដែរព្រោះសារតែពេលចោះអីនិយាយរឿងចរិតតួឯងទៅហើយនឹងសជាតិអឺរ៉ុបហើយនឹងសជាតិអីផ្សេងផ្សេងទៅយើងមានអារម្មណ៍ចាអារម្មណ៍អាហ្នឹងមែនតាព្រោះនៅអាសង់ទីនគឺគេ all in ទៅមេស៊ីហ្មងអូគេនាំគ្នាតែបើយើងគិតមើលទៅមេស៊ីនេះដែរ performance គាត់ល្អដែរនឹងវាវាល្អដែរបើយើងគិតមើល ទីតាំងលេងផង បាទកាប់តែនមួយគឺសំខាន់ដូចខ្ញុំធ្លាប់លេងជាកីឡាករជីបគឺកាប់តែនគឺត្រូវតែលើគេគឺត្រូវខ្លាំង លេចធ្លោជាងគេ បាទលេចធ្លោជាងគេអ្វីដែលខ្លាំងជាងគេគឺវិន័យ បាទ វិន័យទាំងមកវខាត់វិន័យទាំងការប្រកួតវិន័យនឹងក្រៅទីលានគឺសំខាន់ពេលដែលយើងធ្វើអានឹងបានសំខាន់មួយទៀតគឺពេលដែលចូលទីលានយើងត្រូវតែលើគេត្រូវតែខ្លាំងដូចមីស៊ីចឹងឃើញហើយខ្ញុំនិយាយមីស៊ីមីស៊ីកម្រិតគាត់ទោះបីជាគាត់វ័យច្រើនមែនប៉ុន្តែការលេងរបស់គាត់នៅក្នុងទីលានគឺគាត់យល់ដឹងច្រើនមែនតើគឺខ្លាំងមកតំបន់ទៅមកតំបន់គឺគាត់ថាគាត់ដឹងកន្លែងណាត្រូវលេងបែបណាធ្វើបែបណាគឺគាត់វាថាគេថា king football ហ្នឹងចង់ធ្វើអីក៏បានដូចរ៉ូណូ កើតមកដើម្បីបាល់ រ៉ូណូដូចគ្នាគាត់ថាគាត់ថាកីឡាករពីរហ្នឹងគឺលេងបែបម្នាក់មួយ style ម្នាក់បាទដោយសាររ៉ូណូគឺជាកីឡាករមួយដែលខ្សែប្រយុទ្ធតែការប្រយុទ្ធរបស់គាត់មីស៊ីក៏អាស៊ីផងក៏ប្រយុទ្ធផងអញ្ចឹងគឺកីឡាករហ្នឹងគឺថាខ្ញុំ respect ទាំងពីរ បាទ ដោយសារមួយទេកសលប្រឹងមួយទេកសលមកពីកំណើត ហ្នឹងហើយ អញ្ចឹង មួយ គឺថា talent មួយបើកហាត់ បាទអញ្ចឹងគឺពីរហ្នឹងគឺថាបើសិនជាស្អប់ពីរហ្នឹងហើយគឺពិបាក ហ្នឹង បើស្អប់កីឡាករពីរនាក់នេះស្អប់បាល់ទាត់ចឹង បាទបាទ ព្រោះកីឡាករនេះគឺមានន័យថា legend មួយដែលថាកម្រកីឡាករណាដែលមាន5 10ឆ្នាំ20ឆ្នាំដោយសារគេឈ្មោះបានយូរថ្នាក់ហ្នឹង បាទ ហើយតម្រង់លេងនៅតែល្អឥឡូវព្រឹត្តិការណ៍ FIFA World Cup ពីណាគេមិននិយាយពី បាទ ព្រឹត្តិការណ៍និយាយពីរ៉ូណូជាមួយនឹងមីស៊ី បាទ ហើយ ត្រូវ គ្រប់លើពិភពលោក មានអារម្មណ៍ថាគាត់កើតមកតំណាលគ្នាហ្នឹងគឺ Golden Era សម្រាប់ការប្រជែងគ្នាហ្នឹងហ្មងបើសិនយើងគិតមើលទៅនៅពេលដែលគាត់ពេញប្រែមែនតើណា Ballon d'Or គឺតែគាត់ពីរនាក់ទេប៉ះទៅប៉ះមកប៉ះទៅប៉ះមកប៉ះទៅប៉ះមកយូរមែនតើមុំតាដាច់អញ្ចឹងវាវាមិនស្មើនឹង Ballon d'Or ទៅទៅខាងអេស្ប៉ាញទេឡាលីកាទៅតាឡាលីកាឡាលីកាឡាលីការៀលបាសេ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 ទៅគាត់រហូតល្មមតាដាច់ចុងក្រោយផ្ដាច់ដោយសារតែគេម៉ូទ្រិចទេម៉ូទ្រិច ចុងក្រោយ ហ្នឹងហើយចុងក្រោយផ្ដាច់ទៅធ្វើម៉ូទ្រីប៉ុន្តែយើងគិតមើលមួយអេរ៉ាដែលគាត់ប្រជែងគ្នានោះគឺឆ្ងាយមែនតើគឺឆ្ងាយខ្លាំងណាហើយបើសិនយើងគិតទៅលើគាត់ពីរនាក់ហ្មងអីក៏ខុសគ្នាដែរចាំមើលតាំងពី sponsor មួយមិន Adidas មួយមិន Nike មួយជើងឆ្វេងមួយជើងស្ដាំមួយទាបមួយខ្ពស់ពណ៌មួយក្រហមមួយខៀវហើយមួយសាក់មួយអត់សាក់អញ្ចឹងគាត់ពីរគឺខុសគ្នាហ្មងខុសគ្នាមេឃហើយដីហ្មង ភាពផ្ទុយគ្នា បាទភាពផ្ទុយគ្នារបស់គាត់គឺមេឃហើយដីហ្មងអញ្ចឹងវាធ្វើឲ្យរបៀបថាគូប្រជែងគាត់ពីរនាក់ហ្នឹងអានេះនិយាយត្រង់ហ្មងបើថ្ងៃគាត់ចូលនិវត្តន៍ចង់ឲ្យចូលម្ដងទាំងពីរហ្មងអានោះឲ្យទៅឲ្យទៅទៅហ្មងគុំថាឲ្យនៅសល់មួយអីមួយអញ្ចឹងហើយដូចនេះអញ្ចឹង Messi គេមិន offer ពេលទៅអារ៉ាប់ហ្នឹងលួយរាប់កោតដូចគ្នាអត់ទៅទៀតសុកចិត្តនោះទៅទាត់នៅ Inter Miami មួយ Beckham Beckham ហៅទៅទៅទៅមិនដឹងហ្នឹងរបៀបអញ្ចឹងណាមួយរបៀបថា Messi មិនឬគាត់ចូលចិត្តរៀងស្ងប់ស្ងាត់ហើយបើសិនយើងគិតមើល Messi គឺកីឡាករមួយដែលល្អប៉ុណ្ណឹងតែ social media គាត់គាត់មកល្មើមកល្មើទេ អត់សូវសូទេ អត់សូវសូទេ មកណាបាទសុំតែមួយឆ្នាំផុសរូប2ដងឯណា Messi តែបើ Ronaldo trending របស់គាត់គឺសឹងថា បាទមួយ social media ណាមួយ Ronaldo គាត់ top 1 follower នៅលើ IG ផងមានន័យថាគឺជាកីឡាមិនមែនជាកីឡាករគឺជាបុគ្គលដែល influence ខ្លាំងជាងគេលើពិភពលោក Ronaldo លេខ1ហ្មងអត់មាន artist ឬមួយក៏អត់មានអ្នកណាគេបានដល់ Ronaldo គឺអត់មានទេ follow ខ្លាំង Instagram 673 ជាងមេ Facebook ទៀតទេបងកណ្ដាល បាទ ខ្លាំងជាងមេ Facebook ទៀត មួយ ខ្លាំងជាងមក Facebook ទៀតបាទអត់បាទទេ តែឥឡូវមួយចុងក្រោយមុនចប់តង់ទី1នេះបងកណ្ដាលម្ដងមិនដែររឿងកាតក្រហមរបស់អាមេរិក អូ រឿងតវ៉ាដកកាតក្រហម ឡូរៀនបលកាន កាតក្រហមកាតក្រហមនឹកឃើញតាក្រហមចេះប្លែកទេបើកភ្នែកមកបើកភ្នែកមកជុំមកចេះព័ត៌មានមែនអីព្រោះឥឡូវវាសម្បូរ AI សម្បូរ fake news យើងតាមមើលតិចមើលមើលអញមែនហើយសំខាន់ FIFA គេមាន ហេតុផលគេមកបង្ហាញទេណាថាគេមានមាត្រាប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងអាច ច្បាប់លើកលែងករណីលើកលែង បាន ករណីលើកលែងគេប្រភេទ អញ្ចឹងទៅហើយដល់ពេលទេបើសិនជាអត់ដឹងថា Donald Trump ទេទៅអត់អីទេ បាទ ដល់ពេលគេសរសេរថា Donald Trump ទេទៅទៀតចំវប្បធម៌អន្តរាគមន៍ហ្នឹងអញ្ចឹងហ្មងដល់ពេលអញ្ចឹងតា Infantino ហ្នឹងមិនមិនចង់ថាពីមកព្រឹត្តិការណ៍តែមកព្រឹត្តិការណ៍គាត់តួរហូតតែ World Cup នេះតួខ្លាំងជាងគេដូចជាក្រុមសម្ពាធរបស់អាមេរិកខ្លាំងពេកហ្នឹងអាហ្នឹងខ្ញុំមើលឃើញចឹង បាទតែតាមពិតគេគេប៉ាន់ស្មានដែរគេថា World Cup ឆ្នាំហ្នឹងឯសួយអាចនឹងនយោបាយចូលច្រើនហើយមែនពិតជាផ្ដល់សម្ពាធពីវិធានាធិបតី Donald Trump ហ្នឹងមែនតែចុងក្រោយ4-1 4-1ហើយសំខាន់កីឡាកររបស់ Belgium ហ្នឹងរួមស្ទាយតាម Donald Trump ទេ កន្លែងហ្នឹងពូសូបន្តិចមកកណាក៏ប៉ុន្តែ World Cup ហ្នឹងដល់មិនលើកមកអញ្ចឹងថាពាក្យប៉ុននយោបាយហេតុអីដូចរងអញ្ចឹង បាទ រងនិយាយដែរមិញអាណិតអាណិតហ្មង ប្រភេទឲ្យគ្នាហោះពីមិចស៊ីកូមកលេងណាអាមេរិកលេងចាប់លេងគ្នាទៅវិញឲ្យយកហេតុផលនយោបាយយកមកដាក់នៅក្នុងកីឡា បាទ អាក្រក់មើលពេកនេះមកកណា ហើយក៏បីអ្នកទុកដាក់របស់របរហ្នឹងក៏អត់បានវីសាដែរអញ្ចឹងកីឡាករហ្នឹងមួយចំនួនយកអាវ៉ាវ៉ាន់ឥឡូវសួរកីឡាករជម្រើសជាតិគេដែលទៅកាន់វ៉ាន់អញ្ចឹងច្រើនគឺនៅក្នុងទីលានគេជួយប្រមូលអីទីទួចអញ្ចឹងណាហើយមិនត្រូវការមានអ្នកគ្រប់គ្រងសម្ភារៈ kitman របស់គេមួយមែនអត់នេះគ្មាន kitman គ្មានអីលេងចប់ឲ្យគ្នាឡើងយន្តហោះទៅត្រូវលេងជិះយន្តហោះមកមានអី recovery ណាអត់មានអីអត់មាន ហើយណាមួយប្រកួតច្រើននៅតាមអាមេរិកទៀតមេស៊ីកូដូចប្រហែល3 10ប្រកួតហ្នឹង វាពាក់ព័ន្ធមួយគ្នា វាចែកពូលនឹងលេងនៅមេស៊ីកូខ្លះលេងនៅកាណាដាខ្លះតាមផ្ទះរៀងខ្លួន បាទ ដល់ពេលអាវគ្គ32ក្រុមវគ្គ13ក្រុមដល់នៅអាមេរិកហ្មង ហ្នឹងហើយ យកទាំងអស់ ហើយយើងគិតមើលមួយរត់ទៅមួយរត់ឆ្ងាយប៉ុណ្ណឹងហើយមកហោះឆ្លងដល់មេស៊ីកូទៀតមកវេទនាណា ខ្ញុំនិយាយមែនមកណាប្រភេទទៅ World Cup លើកណាគឺប្លែកមានតែស្អីយកអធិពលរបស់ថ្នាក់ដឹកនាំប្រធានរបស់អាមេរិកឲ្យទៅអន្តរាគមហើយសួរតែប្រធាន FIFA ទៅហ៊ានអី បាទ តែហ៊ានថាมันអាចទេដោយការនៃកាតក្រុម Floro Bologan អញ្ចឹងបែលស៊ីកតវ៉ាខ្លាំងណាស់ចង់ឲ្យឡាប់ចុះបែលស៊ីកលុតខ្ញុំមិនបាន4-1មកមកសមចុះ កត្រឹបហ្នឹងណា បើហើយលុយនេះ4-1ហ្នឹង ហើយសិនពេលហ្នឹងបើសិនជាបែលស៊ីកចាញ់4-1អានឹងមានរឿងបញ្ហាធំ ពិភពលោកគេមើលឃើញមកបងកន្លែងហ្នឹងកន្លែងកាត់ក្រហមលើកលែងហ្នឹង គឺ មែនទេប្រភេទ អញ្ចឹងមានន័យថាពេលដែល FIFA បង្កើតមកគឺបាត់បង់តម្លៃ បាទ FIFA គឺបាត់បង់តម្លៃខ្លាំង សំបីលោកគ្រូប្រាក់វណ្ណរាគាត់លើកឡើងដែរលោកគ្រូ Pro License របស់កម្ពុជាយើងគាត់ថារឿងនេះយើងមិនអាចទៅរួចទេបើថា FIFA ធ្វើដល់ថ្នាក់ហ្នឹង យ៉ាប្រក់មើលវិញមែនទេបង មើលពេក បាទ មើលពេកអញ្ចឹងធ្លាយដល់បារាំងមកសុំលើកលែងដែរកីឡាករគេ នេះអូលីសេកាត់ បាទអូលីសេកាត់រឿង សុំដែរសុំ ដែរពួកអីទាញយកអាករណីហ្នឹងជួយបើយើងធ្វើអញ្ចឹងបានធ្វើមួយក្រុមខ្ញុំបានដែរបើធ្វើមួយក្រុមគេបានដែរមែនទេ បារាំងហ្នឹងគេសុំឲ្យដកកាតលឿងហ្នឹងពីអូលីសេគេខ្លាចប្រកួតក្រោយទៅកាតលឿង បានលេង ហ្នឹងហើយគេខ្លាចកាតលឿងមួយទៀតទៅកាតក្រហមប្រកួតក្រោយ វាខាត ហ្នឹងបាទអូខេអញ្ចឹងឥឡូវតង់ទី1យើងប៉ុណ្ណឹងសិនណាចាំចូលតង់ទី2ចាំដល់វគ្គយើងនេះម្ដង8ក្រុមម្ដងបាទព្រោះនេះយើងហូហែជាមួយនឹងអីដែលយើងឆ្លងកាត់ហើយ តែនេះសិតតែយើងលើកមកនេះសភាពតាក់ទាញហ្នឹងណា បាទបាទអេចូលដល់វគ្គជ្រៅហើយតោះឥឡូវយើងតង់ទី1ប៉ុណ្ណឹងសិនឥឡូវសួរសាច់ការក្រៅកីឡាវិញម្ដងឈឺចាប់មែនទេ ប្រភេទមកណាខ្ញុំនិយាយមែនថ្ងៃហ្នឹងប៉ុន្តែអារម្មណ៍ខ្ញុំដឹងហើយខ្ញុំទទួលហើយថាប៉ូទុយហ្គាល់ទៅរួចមកអេស្ប៉ាញទេខ្ញុំដឹងហើយទី1ទី2អាការលេងទៀតសោតដល់ពេលវាអាក្រក់ពើមអាក្រក់មើលពេកទៅវាអារម្មណ៍យើងវាអស់ទាំងអារម្មណ៍យើងដាក់ទៅលើហ្គេមហ្មង អស់លេង តែឥឡូវមុនយើងចូលតង់ទី2ឆាទៅនេះបន្តិចនេះដឹងអានេះទៀតនេះមើលរូបគេ បុំបុកហី អបវីស្គី បើសិនជាដឹងថាហ្នឹងអីគេអាចបានវ័នពីហនុមានតែចេះថាគេមានវ័នអីអត់តែធ្ងន់ ធ្ងន់ធ្ងន់ ធ្ងន់នេះ ស្អីគេ Infantino ផ្ញើមក ចង់ដឹងអត់ ប្រធាន FIFA ផ្ញើមក អត់ទេបើចង់ដឹងចាំ follow page ហនុមាន follow page ហនុមានទៅយើងនឹងធ្វើការ unbox នៅក្នុង page ហ្នឹងមកនៅក្នុងនេះអត់ unbox ឲ្យមើលទេ អត់ ចាំឲ្យគេទៅមើលវីដេអូ unbox វិញ បើកហើយបើកនេះហើយមកបើកហើយមក មិនបានចេញវីដេអូ វាមិនដាណាហើយភ្ញៀវគេទៅយកមកហើយលេអត់បើកអានេះ រាប់របស់ surprise តែគាត់ចង់ប្រើ10គីឡូជាង ធ្ងន់អត់ 10គីឡូជាង ចុះឥឡូវចេះយើងដាក់កន្លែងនេះហើយយើងបើកមើលតែគ្នាយើងទៅអញ្ចឹងទៅមនុស្សកាមេរ៉ា ធ្វើអញ្ចឹង unfair ដាក់ audience បាត់ហើយបងហើយលេងសារអញ្ចឹងឥឡូវអានេះគឺបើសិនចង់ដឹងថានៅក្នុងហ្នឹងមានអីគេ follow page ហនុមានមក នឹងចេញជាមួយវីដេអូហ្មងតែគាត់ចង់ប្រាប់ថា10គីឡូជាង10គីឡូជាង10គីឡូជាង ចុងទម្ងន់10គីឡូជាង គាត់ប្រាប់គេថាមាសសុតមាសសុតស្រោបមាសច្រឡំមាសសុតស្រោបមាសស្រោបមាសតោះ វាលួចមើលហើយ យើងសុំមើលសុំ unfair បាទ អរេ unfair ប្រហែលអាមេរិកនៅមិនទាំងគិតរឿង unfair ផង មែនសងទីនមួយអេស៊ីទេគឺយើងត្រូវគោរពតាមគោលការណ៍ fair play តោះ rule of the game ហ៎បងកណាតែនិយាយ rule of the game នៅក្នុង rule of the game ច្បាស់ច្បាស់លបាយហ្នឹងច្បាស់លបាយ តោះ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 ឥឡូវសុំចូលតង់ទី2ណាបាទតោះចូលតង់ទី2ឥឡូវសុំចូលមួយសិន ចុះមាន hydration ហ្នឹងណា អឺអូនេះ hydration break អត់មានទេ អត់មានទេវាអត់ trend បងកណាធម្មតាមាន cooling break មាន break water ឥឡូវគេមាន hydration តាមវិញលេង តោះមិញឃើញនៅនិយាយទៅចង់នេះឥឡូវនេះអឺមកដល់វគ្គ8ក្រុមអានេះអានេះសិនរបស់យើងមើលឃើញណា qualify នេះ នៅដល់វគ្គយើងមើលឃើញអាអាប្រធានបទមុនហ្នឹងតោះទី1សិនរបស់យើងមើលឃើញហើយ ហើយហើយ ឥឡូវនេះម៉ូណាកូនេះអូម៉ារ៉ុក ម៉ារ៉ុក ម៉ារ៉ុក អឺ ម៉ារ៉ុកនេះត្រូវប៉ះបារាំងនេះ បារាំង ឥឡូវគិតមើលថាបារាំងអាចឆ្លងម៉ារ៉ុកនឹងបានអត់បាទស៊ីម៉ារ៉ុក សម្រាប់ខ្ញុំវិញគឺគិតថាបារាំងសម្រាប់តង់ទី1ខ្ញុំគិតថាលេង serve សិនជាមួយនឹងម៉ារ៉ុក អញ្ចឹងវិញ ចាំបាទចង់ដឹងថាម៉ារ៉ុកលេងបែបណា បាទ ដូចដឹងស្រាប់ហើយការអាសង់ទីនជាមួយអេស៊ីបគឺតង់ទី1គឺ serve ដូចគ្នាអញ្ចឹងខ្ញុំគិតថាតង់ទី1បានស្មើតង់ទី2ក្របនឹងមានការកើនឡើងច្រើនតែបាល់ហ្នឹងគឺតាំងតឹង ចាំលេងតង់ទី2ដូចប៉ារ៉ាហ្គាយដែរ យេ ព្រោះពេលប៉ះប៉ារ៉ាហ្គាយតែ1-0ទេណាបាទ ធម្មតាតែក្រុមមួយមួយមិនងាយចូលដល់វគ្គហ្នឹងហើយគឺ serve រៀងខ្លួនសិន ប្រយ័ត្នរៀងខ្លួនណា ប្រយ័ត្នរៀងខ្លួនព្រោះអាចឲ្យក្រុមមួយទៀតតតចូលលឿនមុនបានដែរដឹងស្រាប់តែតតចូលមុនហើយគឺពិបាក បាទហើយ យើងបង្ខំពេលដែលយើងបង្ខំប្រយុទ្ធពេកបាត់អាទម្រង់នៃការតាក់ទិកនៃការលេងអ្វីដែលគ្រូចង់បានដល់ស្តារម៉ាយើងចង់ប្រញាប់ចឹងចង់គ្រាប់គ្រាប់ជួនកាលវាដូចអ្វីដែលយើងចង់បានវាភ្លេចទៅផ្សេងវិញទៅជួនកាលអាចគេ counter បាទ ហើយនេះដូចសងទីន B ហើយ counter ប្រហែលគ្រាប់ ហ្នឹង 2គ្រាប់3គ្រាប់តតចូលអញ្ចឹងបារាំងក៏គាត់គិតចំណុចហ្នឹងដែរតែអ្វីដែលតាំងតឹងគឺគេថាតង់ទី1គឺស្មើតង់ទី2គ្រាប់ច្រើន បើខ្ញុំខ្ញុំគាត់ថាអាចគ្រាប់ច្រើនដែរព្រោះដោយសារតែម៉ារ៉ុកលេងអត់មានចេះខ្វល់អីដែរណាអត់មានចេះខ្លាយណាទេម៉ារ៉ុកដូចគេគេលេងមកនិយាយទៅមួយឆ្នាំចុងក្រោយនេះយើងឃើញតែក្រុមភាគច្រើនហ្មងឲ្យតែថាមើលទៅកាឡាអត់លើគេការពារហ្មងការពារហ្មងហើយការពារនៅមួយឆ្នាំចុងក្រោយនេះសិតគុណភាពយើងចំណាំមើលឲ្យតែប៉ះមួយក្រុមណារៀងគេរៀងខ្លាំងរៀងជោគជ័យនៅក្នុងបាល់ទាត់អញ្ចឹងការពារងាប់ចោលចាំតែ counter ទេហើយជោគជ័យមែនប៉ុតជោគជ័យមែនសូម្បីតែក្លឹបអាសនលការពារការពាររហូតដល់ final ប៉ះមួយប៉ារីសនៅ UCL អញ្ចឹងឥឡូវអាទម្រង់ការពារនោះគឺជោគជ័យហ្មងប៉ុន្តែបើសម្រាប់ម៉ារ៉ុកម៉ារ៉ុកមិនសូវជាការពារប្រហែលទេម៉ារ៉ុកហ៊ានលេងម៉ារ៉ុកលេងសូវខ្លាចទេព្រោះដោយសារតែគេគេមានបទពិសោធន៍ការវិវល់ខាប់លើកមុនដែរបាទលទ្ធភាពគេគេមានដែរអញ្ចឹងគេលេងជាក្រុមគេរៀងនឹងដែរអញ្ចឹងបើខ្ញុំគិតមួយប្រាំងក៏ខ្ញុំគិតថាអាចនឹងគ្រាប់ច្រើនដែរព្រោះដោយសារតែប្រាំងគេស្រួយដែរហើយម៉ារ៉ុកគេបុកដែរ របៀបលេងរបស់ម៉ារ៉ុកខ្ញុំកាត់ពីបងបន្តិចក្នុងប្រភេទបន្តិចម៉ារ៉ុកទី1ជើងក្រោមគឺណែន បាទ ទី1គេរឹងហើយបារាំងក៏ល្អដូចគ្នាដែរ ហ្នឹង តែដូចមកលើកឡើងអញ្ចឹងគ្រូម៉ារ៉ុកគេអត់រំពឹងលើប្រយុទ្ធលើហើយពួកគេដឹងថាកូនឆ្វេងស្ដាំគេគឺមានគុណភាពដូចមកលើកឡើងអញ្ចឹងហាគីមីអញ្ចឹងអាហ្នឹងក៏វាជាបញ្ហាមួយដែរតែខ្ញុំហ៊ាននិយាយថាប៉ះបារាំងនេះគ្រាប់បាល់អត់លើពី3គ្រាប់ទេទោះបីបារាំងស៊ីក៏តឹងដែរអ្វីត្បិតតែវគ្គ4ក្រុមចុងក្រោយកាល2022ម៉ារ៉ុកធ្លាប់បរាជ័យចាញ់បារាំងមែន ហ្នឹង តែម៉ារ៉ុកសឹងតែឆ្នាំនេះគឺល្អជាងអា2022ទៀត បាទ ម៉ារ៉ុកខ្ញុំនិយាយមែនមកកណាយើងមើលរំលងម៉ារ៉ុកខ្ញុំគិតថាម៉ារ៉ុកឯណាមិនដល់វគ្គជ្រៅម៉ែអើយ ចាមានក្រុមមួយដែលគេអត់សូវចាប់អារម្មណ៍ ហ្នឹង មិនស្មានដល់មកក្រុមដល់វគ្គហ្នឹងខ្លះ មកមក ហើយកីឡាកររបស់ម៉ារ៉ុកឥឡូវចាប់ផ្ដើមមានទីផ្សារប្រើប្រាស់ដូចអាមួយប្រយុទ្ធនៅខាងលើបើយើងកក់ទុកមួយបាត់ហើយនេះចឹងវាវាវាលេចធ្លោចឹងម៉ារ៉ុកហើយបារាំងក៏មិនមែនថាបារាំងឲ្យតែប៉ះម៉ារ៉ុកគឺបារាំងស៊ីផុយបារាំងក៏ប្រយ័ត្នឲ្យប្រភេទនិយាយចឹងវគ្គកាន់តែជ្រៅគឺលេងកាន់តែប្រយ័ត្នហ្មង ប្រយ័ត្នរៀងខ្លួន ប្រយ័ត្នរៀងខ្លួន តែគាត់ថាបាហ្នឹងបើសិនជាបារាំងតតចូលមួយនឹងមានគ្រាប់ច្រើនព្រោះម៉ារ៉ុកត្រូវការទាមទារត្រូវការឈ្នះមកវិញ ដូចរ៉ូម៉េនីអញ្ចឹង ប៉ុន្តែដែរមានបើដែរមានកូនចិត្តថាបារ៉ុកស៊ីមុនមកខ្ញុំចាប់អារម្មណ៍ថាឥឡូវឲ្យតាតួខ្សោយស៊ីមុនរហូត អឺ ខ្ញុំចាប់អារម្មណ៍អញ្ចឹងហ្មង ឲ្យតែស៊ីប៉ះអាសងទី ហ្នឹងគឺស៊ីឆៃច្រើនហ្មងឲ្យតែតួណាដែលយើងគិតថាមកយ៉ាគ្រាន់តែ តួរងគឺស៊ីមុនរហូតតួរងស៊ីមុនរហូតច្រើនណាស់ណា OK តើឥឡូវ នេះអ្វីដែលខ្ញុំគិតទេណា ឥឡូវបដិចមកអញ្ចឹងបដិចលទ្ធផលមកអញ្ចឹងតោះម៉ាន 2-1 ប្រាំង2 ប្រាំង2 20 ខ្ញុំ3-1 ប្រាំង ប្រាំង3-1 ប្រាំង3-1បងណា ទី1 2-1ដែរបើខ្ញុំធីម3-1ដែរ OK ចូលម្នាក់មកណា ហើយ យើង 3-1ហ្នឹងខ្ញុំស្ទើរតែថាឲ្យគិតថា1រកស៊ីមុនទៀត យ៉ាមួយ come back 3វិញ បាទ យ៉ា 3-1ហ្នឹង90នាទីឬក៏3-1ដល់15នាទីពីរដង អឺ សម្រាប់3-1ហ្នឹងគឺប្រាំងស៊ី3មុន0 3ហើយចុងចុងម៉ោងបាន1រកស៊ី1 តែ90នាទីហ្នឹងទេ កៅកៅកៅគាត់តែកៅដែរឥឡូវតទៀតអឺ Belgium ជាមួយនឹងអេស្ប៉ាញ នេះស៊ីអេស្ប៉ាញ បាទ Belgium អេស្ប៉ាញម្ដងបអេសតោះអូអេស្ប៉ាញនេះ អត់ ចេញមកសម្រុងមកអេស្ប៉ាញ basic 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 អូ basic basic បើមើលពីក្រៅស្ទើរជាងមែនអត់ បាទបាទបាទ ហ្នឹងហើយក្រៅស្ទើរជាងហើយខ្ញុំនៅតែនៅតែថា basic ផ្លូវក្នុងប្រាប់មកមក basic យកយកអីម្ណាស់ម្ណានេះហ្មង fan អេស្ប៉ាញច្រើន យ៉ាតើអី fan ស្វែងច្រើនខ្ញុំក៏ធ្លាប់ fan ស្វែងដែរប៉ុន្តែខ្ញុំមើលការប្រកួតហ្នឹងខ្ញុំស្រឡាញ់កដាលជាងគេព្រោះធម្មតាគ្រប់ការប្រកួតទាំងអស់ខ្ញុំឃើញងាប់រស់នៅលើកដាល បាទ ហើយដមីរបស់ Belgic ខ្ញុំគិតថាធ្វើការបានល្អជាងគ្រូកណិតគេស្គាល់ដែរមែនអត់ស្គាល់គ្រូកណិតដែរយ៉ាខ្ញុំទុកចិត្តលើគ្រូកណិតជាងគេ ចិត្តលើគ្រូកណិត បាទបើយើងត្រឡប់ទៅក្រោយវិញមើលពេលអេស្ប៉ាញឡើងមកគាត់ធ្វើអត់បានធ្វើអីប៉ូទុយហ្គាល់អត់បានដែរ បាទ លេងបានមួយគ្រាប់ហ្នឹងគឺមួយគ្រាប់ហ្នឹងលេងបាល់ set piece ហ្នឹងគាត់ថាគាត់លេងលឿនទៅប៉ុណ្្នឹងឯងប៉ុន្តែបើសិនជា Belgic គីឡូត្រឹមអាមេរិកក៏យើងថាមិនទាបឬក៏មិនខ្ពស់ដែរណា ហ្នឹងហើយបង ប៉ុន្តែបើនិយាយពីអាសាច់អាគ្រាប់បាល់ដែលគេធ្វើបានហ្នឹងណាចង្វាក់នៃការបញ្ចប់ទីមួយមួយហ្នឹងគឺវាពឹងពឹងលើអាតំបន់កដាលហ្នឹងច្រើនហ្មង បាទ ហើយក្រុមកម្រិតប៉ុណ្ណឹងប៉ុណ្ណឹងហ្នឹងហើយណានៅអាកន្លែងហ្នឹងធ្វើបានល្អជាងគឺកន្លែងហ្នឹងហើយអញ្ចឹងខ្ញុំថា basic ឈ្នះមកគ្រាប់ទេតែមកគ្រាប់ 1-0ហ្មង 1-0សងសឹកឲ្យប៉ូទុយហ្គាល់ អូ អូខេសងសឹកឲ្យប៉ូទុយហ្គាល់ សងសឹកហ្នឹងហើយបង ហេដល់បែងដល់ សម្រាប់ខ្ញុំខ្ញុំគិតថាបាទនេះអឺប្រយ័ត្នឯងខ្លួន Basic ក៏ប្រយ័ត្នអេស្ប៉ាញក៏ប្រយ័ត្នប្រយុទ្ធមែនសង្ហាប្រយុទ្ធប្រយុទ្ធមែនប៉ុន្តែប្រយ័ត្នរៀងខ្លួនមានថាការពាររៀងខ្លួនមានថាពេលដែលបាត់បាល់គឺតម្លាក់មកការពារលឿនដូចគ្នាបើសិនជាប្រហែលកើតដែរអញ្ចឹងបាទនេះខ្ញុំគិតថាអាចឈានទៅចូលពេលទី ទៀតដល់ពេលទីហ្មង អាចនឹងខ្ទាតទៅចូលពេលទីព្រោះដល់ធម្មតាប្រយ័ត្នរៀងខ្លួន តែមុនពេលទីពេលទីមានគ្រាប់ពេលទីអត់គ្រាប់ ខ្ញុំគិតថាអាចនឹងធ្វើមួយស្មើ បាទយ៉ាងច្រើនមួយស្មើដែរ មួយស្មើព្រោះធម្មតាប្រយ័ត្នរៀងខ្លួនដែរ បាទ អត់ចង់ថាក្រុមមួយបើសិនតែអេស៊ីបឈ្នះគឺពិបាកអេស្ប៉ាញត្រូវការឈ្នះឈ្នះ counter counter ប្រយុទ្ធប្រយុទ្ធប្រយុទ្ធមានន័យនេះអេស៊ីប counter មក basic basic អឺ basic basic counter មកមានន័យគ្រាប់ទៀតកាន់ពិបាកកាន់លង បាទ អញ្ចឹងគាត់ថាប្រយ័ត្នរៀងខ្លួនបើគាត់ថាមួយស្មើ តាមចំណាំណាអេស្ប៉ាញខ្លាំងមួយក្នុងកន្លែងមួយទៀតអាឡើងទៅហ្នឹងណាក៏អត់ភ្លេចអាការពារដែរគេហៅ rest defense ណា rest defense ហ្នឹងមានន័យថាឡើងទៅប្រយុទ្ធមែនប៉ុន្តែអត់មានភ្លេចខ្លួនឲ្យគេ counter មកវិញបានណាចង់និយាយអញ្ចឹងចំនួនកីឡាករបាទចំនួនកីឡាករវានៅតែមានអ្នកចូលចុះមកជួយអញ្ចឹងអញ្ចឹងវាទម្លាក់ទាន់ពេលអាហ្នឹងចំណុចខ្លាំងរបស់អេស្ប៉ាញបាទកន្លែងហ្នឹងអញ្ចឹងហ្នឹងហើយវាមិនអាចមានគ្រាប់បាល់ច្រើនដែរ ងាយចូលវគ្គនេះងាយមានគ្រាប់ច្រើនទេធម្មតាសិនតែក្រុមមួយដែលតត់ចូលក៏នៅតែប្រយ័ត្នដែរមិនងាយទេព្រោះមកគ្រាប់មកគ្រាប់សំខាន់ណាស់ បាទ សំខាន់មែនតើវគ្គនេះ បើនិយាយពីខ្ញុំនិយាយពីបប season មុនណាបងបង យ៉ាតោះ ដឹងតែអេស្ប៉ាញហើយច្រើនជាង Basic ទី1 ទីបកែរក្សាបាល់ បាទការរក្សាបាល់ទី2 culture បាល់គេគឺបាល់ខ្លីនឹងបាល់ស្ប៉ាញតែពេលខ្លះដែលថាបាល់មូល ណា ពេលខ្លះយើងវាវាវាមិនមិនមិននឹកស្មានដែរបង បាទបាទ ណាថាទោះបីអេស្ប៉ាញល្អប៉ុណ្ណាក៏ដោយពេលខ្លះវាអាចភ្លាត់ដែរ ហ្នឹងហើយ តែប្រសិនបើវគ្គ8ក្រុមនេះបែលហ្សិកអាចទប់បានតង់ទី1 បាទ តង់ទី2អេស្ប៉ាញធ្លាក់កម្លាំងហើយធ្វើម៉េចទប់តង់ទី1ជួបរក្សាទៅម៉េចកុំឲ្យមានគ្រាប់តង់ទី1តង់ទី2ខ្ញុំគិតថាអាចនឹង0ស្មើទៀតបាទនេះបើស៊ីសងគ្នាអាច15នាទី2ដង ចូលដល់វគ្គពេលទីបាទ ចូលដល់វគ្គពេលនាទីកាត់សេចក្តីហ្មង ចឹងពឹងលើក្រុមណារក្សាកម្លាំងបានល្អជាងណា បាទ អូខេ ក្រុមនេះមានម្នាក់ម្ដាងម្នាក់ថាមួយលេងខ្លីមួយលេងក្រោះថាម្នាក់ម្ដាង បាទ គាត់ថាដូចអញ្ចឹងធម្មតាតែ fan fan គាត់ទំនោរទៅខាងអេស្ប៉ាញច្រើន ហ្នឹងហើយក្រុម idol ក្រុម idol ទំនោរទៅអេស្ប៉ាញច្រើនដោយសារមាន idol របស់គាត់អីក៏ឡាមីយ៉ាមែល បាទ អញ្ចឹងខ្ញុំគិតថាគេយកអេស្ប៉ាញច្រើន ហ្នឹង តែបើតត អ្វីអ្វីក៏ប្រែប្រួលបាន ត្រូវបងដូចដូចម៉ារ៉ុក2022ហ្នឹងណាគេក៏មិនដែរខ្វល់ពីម៉ារ៉ុកទេម៉ារ៉ុកឡើងវា4ក្រុមប្រយ ចាប់អារម្មណ៍ លាក់ប៉ូទុយហ្គាល់អូជឿចាប់អត់ ខ្ញុំ ទេ ទៀត លាក់អេស្ប៉ាញលាក់អេស្ប៉ាញទៀតហ៎អេស្ប៉ាញប៉ូទុយហ្គាល់ ស៊ីរៀប វារះមក16 8ក្រុមឡើងមកដល់សមីជួបបារាំងនេះបានដេករបស់បារាំង ហ្នឹង មកវាស៊ីបារាំងទៀតវាជើងអាចបាត់វាហ្នឹង បាទបាល់ អាច វា ជើងហើយ ចា ប៉ាសង់ទីន មានអីទៀត អញ្ចឹងឥឡូវចាំបាច់មើលអីនិយាយទៅធម្មតាទេតាអឺយើងនិយាយថាអូក្រុមនេះក្រុមនោះចាញ់ធម្មតាតែក្រុមណាមាន fan ច្រើនអាហ្នឹងធម្មតាទេយើងវាមិនអស់ចិត្តដែរព្រោះថាក្រុម idol របស់យើងដូចជាក់ស្ដែងយើងអាល្លឺម៉ង់មិនក្រុមដែលល្បីដែរតែយើងនិយាយថាអាល្លឺម៉ង់អន់គឺភាគច្រើនគឺរៀងដូចមិនសូវសប្បាយចិត្តទេព្រោះថាឥឡូវដូចនិយាយយើងដោយសារតែឥឡូវឧទាហរណ៍ថាខ្ញុំ fan អាល្លឺម៉ង់ចុះអញ្ចឹងបើខ្ញុំឮថាគេនិយាយថាអាល្លឺម៉ង់ចាញ់គឺយើងមិនសូវសប្បាយចិត្តទេបើគេនិយាយថាឧទាហរណ៍ខ្ញុំ fan ប្រេស៊ីលបើគេនិយាយថាប្រេស៊ីលអន់យើងមិនសូវសប្បាយចិត្តដែរប៉ុន្តែជម្រើសជាតិគឺជាជម្រើសជាតិកីឡាករថ្នាលគឺកើតឡើងមកដូចជាក់ស្ដែងអឺអុយ20របស់ម៉ារ៉ុកតំទៅលើកពាននោះតើបើចឹងទៅថ្នាលគេចេញមកក្រោយៗគឺសិតតែល្អទៅល្អទៅបាទគុណភាពទៅគុណភាពទៅអាហ្នឹងយើងវាបាក់ដែរហើយណាមួយបើយើងគិតទៅលើកីឡាកររបស់ជម្រើសជាតិពីមួយឆ្នាំទៅមួយឆ្នាំដូរច្រើនច្រើនគ្នាណា4ឆ្នាំបាទពីពីមួយ World Cup ទៅមួយ World Cup គឺដូរកីឡាករអស់ច្រើនច្រើនហ្មងលើសពី50% មួយឆ្នាំមួយឆ្នាំដល់កសាកីឡាករឡើងជើងនេះខ្លះគាត់ទៅធ្លាក់ទម្រង់គាត់ឡើងទម្រង់អញ្ចឹងមានន័យថាគឺប្រែប្រួលរហូតជម្រើសជាតិធម្មតាតាកីឡាករដែលបង្ហាញនៅលីកលេងល្អគឺគេសលេចអូតូហើយ បាទ មិនមែនថាកីឡាករនេះលេងកើនៅតែសលេចអត់ ហ្នឹងហើយមិនមែនល្បីហើយហៅមកណា បាទល្បីមែនតែល្បី5ឆ្នាំ10ឆ្នាំមុនក៏គេយកដែរគេយកបច្ចុប្បន្ន បាទ បច្ចុប្បន្នបើសិនជាបង្ហាញល្អជួយក្រុមឲ្យបានច្រើនជួយក្រុមជម្រើសជាតិបានច្រើនគេសលេចហើយ បាទ គេមិនគិតថាអ្នកឯងសាងស្នាដៃ5ឆ្នាំ10មុនឆ្នាំអត់ទេ ហ្នឹងហើយ គេគិតរឿងបច្ចុប្បន្ន បាទ អេ នេះដូចបងកណាលនិយាយណៃម៉ាណៃម៉ាគេយកមកគ្រប់ឲ្យ fan ទេតាមពិតទៅគេយកមកគ្រប់ឲ្យ fan ទេតែគេមិនដឹងថាណៃម៉ាគាត់របួសប៉ុណ្ណាទម្រង់គាត់ធ្លាក់ប៉ុណ្ណាគាត់ទៅលេងនៅសានតូសក៏មិនទៅល្អណាស់ណាដែរបាទ ទៅរបួសទៀតហ្នឹងរបួសតរហូត ហើយទៅដល់នោះរបួសទៀតសំខាន់ខ្ចាត់ព្រាត់ពីអាហីឡាហើយគាត់រសារដល់របួសដែរមកដល់នេះហើយលេងគាត់ហើយរបួសទៀតគាត់របួសរបួសរបួសពេកមកទៅពេលអញ្ចឹងទៅយកមកយើងដឹងហើយ World Cup មកទាត់នៅក្នុងជម្រើសជាតិយកកីឡាកររបួសមកគឺបើសាច់តម្រង់លេងហ្មងគាត់មិនដល់ក្មេងៗក្រោយទេបាទតែធ្វើម៉េចទេកន្លោះសេនទីគាត់នេះមកទៅណាមួយ ពេញចិត្តអ្នកគ្រប់ ថា គ្រង last dance មួយគេមួយឯងទៅហ្នឹងហើយមួយរ៉ូដូមួយ Modric មួយអីទៅបាទទៅមកជុំមួយគ្នាទៅតោះយើងតទៀតអឺអង់គ្លេសណ័រវេហេអង់គ្លេសណ័រវេ ចាខាងនោះមើល គេបានឡាស្នាមគេហៅគេ Viking ហ្មងណា Viking Viking អ្នកចម្បាំង Viking ណ័រវេ អឺ Viking អ្នកចម្បាំងនោះ mythology មួយ Odin មួយអឺ Thor មួយអីហ្នឹងហ្នឹងនោះ mythology នោះថារឿងព្រេងនិទានរបស់របស់ក្រិចហើយ អេមិនក្រិចទេអឺនោះ ណ័រវេហ្នឹងហ្នឹងតែគាត់នៅវិទ្យាទូនឹងអាហ្គេមក្រេធូ ហ្នឹងហ្នឹងហ្នឹង ក៏ប៉ុន្តែណ័រវេទាំងខ្ញុំក៏មើលរំលងដែរបងកណាបងនិយាយមែនគ្រប់ប្រសិទ្ធភាពណ័រវេនេះបើមែនទៅប៉ះប្រេស៊ីលខ្ញុំគាត់ថាធ្លាក់ប៉ះប្រេស៊ីលបាត់ ហើយ មែនពូពូគាត់ចឹងមែនគេមើលរំលងប្រេស៊ីលគេគិតថាប្រេស៊ីលស៊ីជប៉ុនហើយមកប៉ះណ័រវេมันมันជាឧបសគ្គសម្រាប់ប្រេស៊ីលខ្ញុំក៏គិតដូចគេដែរទស្សនៈខ្ញុំតែចុងក្រោយវា ណែ អត់ទេហ្មង អ្វីៗក៏ប្រែប្រួលដែរ ហើយយើងមើលទៅមិនដែរ បាទដល់ពេលមកជួបអង់គ្លេសអង់គ្លេសមុននឹងមកលេងនេះដូរគ្រូថ្មីទី1ទី2ការហើយកីឡាករអ្នកគ្រប់គ្រងអង់គ្លេសរិះគន់ជេរគាត់ហ្មងថូម៉ាស់ស៊ូឆែលថាគាត់រើសកីឡាករនឹងខ្វាក់ភ្នែកទេបានតែរើសមិនបានមិនយកខូផាល់មើលូខ្យអាណុលមិនបានគាត់ចោលហារីម៉ាខ្វាយរបស់មែនយូគាត់ចោលគាត់ចោលច្រើនណាស់បងកណា ហើយហើយ ក៏ប៉ុន្តែលទ្ធផលដែលគាត់រើសមក បាទ ជាក់ស្ដែងដែលគាត់ធ្វើនេះបាទន័យថាគាត់អត់មកទេគាត់ចង់ឲ្យគេលទ្ធផលដែលគាត់ធ្វើវិញឥឡូវឆ្លងផុតដល់វគ្គ8ក្រុមចុងក្រោយទៀតណកវេខ្ញុំនិយាយមកខ្ញុំហ៊ាននិយាយមកតើរួចមួយអង់គ្លេស យ៉ា តើរួចមួយអង់គ្លេសមក ប្រឌិចអីប្រហែលមែន គាត់ស្គាល់មែន បាទ បាល់ហ្នឹង2-1 អត់ដាច់ទៀត ទៅរួចទៅរួចតែរួចតែរៀងតឹងដែរ ទម្លាប់អង់គ្លេសអត់ដែរស៊ីឲ្យច្រើនទេឲ្យទៅដល់វគ្គជ្រៅខ្ញុំចាំមើលតាំងពីយូរ៉ូមកម៉េះ ហេតាប់មិចកោមិចកោស៊ី2-1ហើយកាតខំអីនៅស៊ីមួយទៀត ដឹងប៉ុន្តែទម្លាប់អង់គ្លេសអត់ដែរស៊ីច្រើនលើសពី3ឯវគ្គជ្រៅ អូខេ តោ3វាស៊ីទៅ2វាខ្វះមួយមួយទៀតចំណែក ប៉ុន្តែបញ្ចក់និយាយចឹងសមហេតុសមផលដោយសារតែអង់គ្លេសល្បីតែឈ្មោះទេតែអត់ដែលមានសាច់ការទេនៅក្នុង World Cup កដោ តោកដាតោកដា តោកដាតោកដា គេហៅតែអញ្ចឹងប្រុស តោកដាតោកដាហ្នឹងមែនហើយឥឡូវមូលហេតុមិនឲ្យអង់គ្លេសល្បីបើ Superstar ចេញមករហូតដល់ចុះ Premier League Premier League មិនលីកកំពូលទេបើសួររឿងប្រកួតប្រជែងចុះ Superstar ចេញមកច្រើនពេកដូចចង់អីអញ្ចឹងបានអីគេបញ្ជេរគ្រូបងឡាក៏មកគោកនឹងហៅមិនអត់ហៅអត់ទេកីឡាករអង់គ្លេសហៅអត់ទេ រឿងមិន បងកណាលបើគិតពីតម្លៃខ្លួនកីឡាករមកស្វតហ្មងអង់គ្លេសបារាំងលេខ1បារាំងជាង1500លានអង់គ្លេស1300លានជាងគិតតម្លៃខ្លួនកីឡាករ23នាក់ បាទ អញ្ចឹងវាសម្បូរសុទ្ធតែ superstar ទាំងអស់ហ្មង ហ្នឹង អញ្ចឹងដល់ពេលសម្ពាធគ្រូ វាគ្រូបាទ ឥឡូវខ្ញុំលើកឧទាហរណ៍ចូលមួយទៀតលើគ្រូកូជីអញ្ចឹងគាត់ក៏ហៅតាមក្លឹបធម្មតា fan គាត់ឃើញកីឡាករនេះល្អហើយបងកណាលច្បាស់ឲ្យបាល់ខ្មែរកីឡាករខ្មែរ បាទ អញ្ចឹងដល់ពេលលោកគ្រូគាត់ក៏ហៅមកវាខុសពីអារម្មណ៍ fan អញ្ចឹងដូច Thomas Tuchel អញ្ចឹងរិះគន់ជេរថាមិនក៏មិនរើសនេះមិនក៏មិនរើសកីឡាករនោះមិនអញ្ចឹងហ្មងហ្នឹងហ្នឹងគ្រូពេលខ្លះគាត់សម្ពាធអញ្ចឹង OK ដូចនិយាយអញ្ចឹងគ្រូគឺគ្រូគាត់តាមដានកីឡាករជួនកាល style ទម្រង់របស់គាត់គាត់លេងបែបនេះអញ្ចឹងកីឡាករផ្សេងៗបាទកីឡាករផ្សេងៗមិនមែនជាការលេង style របស់គាត់អញ្ចឹងគាត់អាចយកបានទេ គាត់មកពីរបៀបលេងរបស់កីឡាករទៀត បាទអញ្ចឹងថាទម្រង់គាត់គាត់ចូលចិត្តលេងបែបនេះអញ្ចឹងគាត់ក៏ select កីឡាករនេះកីឡាករនេះដើម្បីមានន័យថាមាន team A មាន team B team លេងធម្មតាមាន tournament មួយមាន4 5ប្រកួតអញ្ចឹងយើងមិនអាចទៅថា team A ត្រូវតែលេងគ្រប់ការប្រកួតបានទេអញ្ចឹងមានន័យថាក្នុងមួយថ្ងៃយើងលេងសាក់ខាន់ស្អែកខាន់ស្អែកយើងលេងទៀតអញ្ចឹងកីឡាករអាច recovery មកទាន់នេះអញ្ចឹងក៏ត្រូវថារក team A team B ថ្ងៃនេះដូចថ្ងៃនេះលេង team A លេងពេលខាន់ស្អែកលេង team B លេងគាត់ថាអាចនឹងលេងគ្នាចោះៗម្នាក់ពីរនាក់ថែមដោយការខ្ញុំលេង SEA Games ដូចគ្នា Yes បាទ team B team A team B គឺទុកចិត្តដូចគ្នា OK បាទអញ្ចឹងមានន័យថាគេរៀប plan A plan B គឺថាត្រៀមដូរផ្លាស់ប្ដូររហូតលុះត្រាតែចូលវគ្គ4ក្រុមចុងក្រោយបានគេចាប់ដើមគេ select មួយនាក់មានន័យថា select team A មួយគឺត្រៀមលេងមានន័យថាត្រៀមលេងបើសិនជាគាត់បង្ហាញនេះល្អមួយទៀតគេចូលវគ្គ final final គឺគាត់ចម្រាញ់ចាប់ដើមឈឺក្បាលមួយទៀតហើយចម្រាញ់កីឡាករហ្នឹងមកត្រៀមលេង final Yes ការតែឈឺក្បាលណាកន្លែងហ្នឹងណាកីឡាករនេះទាំងការដាក់អត់បានលេងកីឡាករបានលេងអត់ទេប៉ុន្តែនឹងស្រាប់ហើយចូលមក final គឺគ្រូមួយគេថាគិតចង់កញ្ញាញ់គ្រូក្បាល បាទតោះឥឡូវ អញ្ចឹង select អាវា select កីឡាករនេះដូចជាកីឡាករក្រុមជម្រើសជាតិអង់គ្លេស select កីឡាករគឺពិបាកដោយសារ superstar ច្រើននៅអង់គ្លេសចឹងហើកីឡាករនេះជាងការ fan គាត់ចង់ឲ្យកីឡាករនេះជាប់ប៉ុន្តែកីឡាករនេះអត់ជាប់អញ្ចឹងក៏សប្បាយចិត្តអញ្ចឹងគាត់ចាប់ផ្ដើមគាត់ខឹងគ្រូគាត់គុំគ្រូទាំងថាគ្រូគាត់ចង់មានថាទម្រង់ប្រើទម្រង់មួយដែលសម្រាប់ក្រុមមួយទាំងមូលដែលល្អ បាទ ហើយបើសិនជាយើងយកកីឡាករមកត្រូវទម្រង់គាត់គាត់មានអារម្មណ៍ណាទៅប្រហាត់អីបង្ហាញដូចខ្ញុំខ្ញុំថប់ស្រាប់ដឹងស្រាប់ទូការកីឡាករថាហេតុអីក៏ពេលបង្ហាញនៅក្រុមជម្រើសជាតិទៅពេលនៅក្លឹបអត់សូវបានលេងហើយលេងបានតិចហេតុអីក៏ select ពួកគាត់មកជួនកាលកីឡាករខ្លះលេងរហូតប៉ុន្តែអត់ជាប់ជម្រើសជាតិអត់ទេអ្នកខ្លះគាត់ធ្លាប់យកមកហើយប៉ុន្តែគាត់បង្ហាញអត់សូវល្អ អត់សូវល្អ ខ្ញុំជួបត្រូវអ្វីដែលគាត់ចង់បាន បាទ បាទអត់មិនចង់បានជួនកាលគាត់គាត់ឲ្យឱកាសមកច្រើនដងហើយម្ដងពីរដងបង្ហាញអត់ល្អការវឹកហាត់ក៏អត់ល្អពេលបង្ហាញការប្រកួត official លេងអត់ល្អបង្ហាញអត់ល្អតែគាត់យកទៀតអត់គាត់ជាអត់ទេចឹងគាត់ត្រូវយកកីឡាករណាមួយដែលមានន័យថាត្រូវទម្រង់មកគាត់ធ្វើការជំនួសកន្លែងហ្នឹងផ្លាស់ប្ដូរគឺសំខាន់ណាគ្រូតែអ្វីសំខាន់គឺគ្រូសម្ពាធឈ្នះគេទៅគឺសារកីឡាករហ្នឹងហើយ ហ្នឹង ចាញ់អូគ្រូនេះដឹកនាំមិនកើតស្អីមិនកើតពិបាកចឹងហើយជាមូលហេតុដែលខ្ញុំអត់ធ្វើគ្រូ ចាឥឡូវបដិញមកចឹងមួយនំវិញ ធ្វើអ្នកទាយវិញចឹង ធ្វើអ្នកទាយមក បាទនេះគឺអង់គ្លេសស៊ីទាំងតាំងទាំងថែម5នាទីស៊ី1-0 1-0ទេ1-0ហ្នឹងស៊ី15នាទីទៀត បាទថែម5នាទី2ដង90នាទីស្មើ5នាទី5នាទី2ដងគឺអង់គ្លេសស៊ី1 សិតតឹងតោះបង ខ្ញុំខុសគេខ្ញុំសម័យឃើញប្រកួតប្រេស៊ីលហើយខ្ញុំគិតថាអង់គ្លេសមួយប្រេស៊ីលមិនខុសគ្នាច្រើនទេតែ OK យើង respect Kane OK Bellingham OK Bellingham ហ្នឹងលក្ខណៈដូចជាដូចជនបង្កប់នៅពីក្រោយខ្នង Kane ហ្នឹងគេមើលឃើញថា Kane ខ្លាំងប៉ុន្តែ Bellingham ហ្នឹងក៏ជា គ្រោះថ្នាក់មួយដែរ ហ្នឹងហើយហើយខ្ញុំមើលការប្រកួតជាមួយនឹងប្រេស៊ីលបើសិនជា Haaland នៅតែល្អខ្ញុំអត់គិតពីការពារការពារប៉ុណ្ណឹងល្អហើយតែបើ Haaland នៅតែច្បាស់ដូចអាពេលលេងជាមួយប្រេស៊ីលហ្នឹងខ្ញុំថានៅនៅតែទៅមុខទៀតបាទទៅមុខទៀតខ្ញុំថាទៅមុខទៀត អញ្ចឹងគូហ្នឹងស្មើគ្នាស្មើគ្នា0-0 90នាទី 90 90នាទី បាទ ថែម5នាទីពីរដង ថែម5នាទីអាចស្មើទៀត ស្មើទៀត ទៅទៀត ចាំចូលពេលទី ពេលទីហើយ ចូល តែពេលទីឥឡូវគេមានការសិក្សាទៀតគេថាពីមុនពេលទីគឺជាការផ្សងសំណាង lucky draw បាទតែឥឡូវអត់ទេព្រោះអីបច្ចេកវិទ្យាសាហាវ បាទបាទ មានអ្នកសិក្សាមានអ្នកអាករណីសិក្សាគេតាំងពីឆ្នាំ7ជាង8ជាងមកគេយកអាហ្នឹងមកទាំងអស់គេយកមកទាំងអស់គេមានបាទគេមាន research គេមកគេយកមកសិក្សាទាំងអស់គេថានៅពេលចូលដល់អាបាល់ទាត់សម័យទំនើបនេះគេលែងម៉ែទៀតហើយអញ្ចឹងបានកីឡាករអ្នកចាំទីឈានដល់វគ្គពេគេមានសរសេរឈ្មោះអាណាហក់តាណាអាណាទាត់ខាងណាទាត់ខាងណាណាព្រោះកីឡាករមិនងាយដូរអាស្ទាយអាកន្លែងទាត់ហ្នឹងឯងមែនអត់បាទព្រោះអីកន្លែងដែលគាត់ទាត់មានថាគាត់ទំនុកចិត្តជាងគេបានទៅទាត់ទៅកន្លែងហ្នឹងតែបើសិនជាកន្លែងផ្សេងផ្សេងទៀតអូខេហើយឥឡូវមិនឃើញនៅពេលដែលកីឡាករណាទាត់ពេលបន្តិចគេដាក់អាបៃតងកន្លែងណាកន្លែងណាកន្លែងណា miss អីពណ៌ក្រហមអញ្ចឹងណាហ្នឹងប៉ុន្តែអាការសិក្សារបស់ក្រុមមួយមួយហ្នឹងវាជ្រៅជាងអាហ្នឹងទៀតអញ្ចឹងក្រុមទាំងអស់សិតត្រៀមសម្រាប់ពេលនាទីហើយ បាទ ត្រៀមអស់ អញ្ចឹងសិតតែត្រៀមសម្រាប់ពេលនាទីហើយអញ្ចឹងអាហ្នឹងស៊ីសងលើការសិក្សារបស់គេទេតែចិត្តខ្ញុំថានៅវិញទៅមួយជើងទៀតមកមកមកទៅហ៊ានទៀតបាយបាយអង់គ្លេសបាយបាយអង់គ្លេសបាយបាយ ផុត8ក្រុម ចូលធីម ចង បើខ្ញុំអត់ខុសពីបងកណាលទេនិយាយមែនតើបើខ្ញុំជឿលើ curse បដាសានិយាយមែនខ្ញុំថាអង់គ្លេសធ្លាក់តែខ្ញុំថាមួយស្មើទេមិនសូន្យហ្មងទេខ្ញុំថាមួយស្មើរហូតដល់2នាទីហើយគឺណ័រវេឡើងព្រោះខ្ញុំគិតថាអង់គ្លេសហ្នឹងគឺ curse ហ្មងបើយើងគិតទៅលើសាច់បាល់មែនគឺគ្រប់តាមប្រកួតទេគឺអង់គ្លេសគឺលេចធ្លោលេចធ្លោលេចធ្លោទៅយកហ្មងលេចធ្លោទៅយកហ្មងរបៀបអញ្ចឹងអញ្ចឹងខ្ញុំគិតថាបាល់ហ្នឹងស្មើ2នាទីណ័រវេដាក់ក្ពាកដួលក្ពោក យ៉ាងខ្ញុំថាគិតថាឡើងតោក៏ដែរ ព្រោះកណ្ដាស់ច្រើនឆ្នាំដែរ តែដូចនិយាយហ្នឹងខ្ញុំថាគេកំពុងគេអត់ហ៊ានទុកចិត្តទេព្រោះគេដឹងថាអញ្ចឹងតែស្រាប់មកគេចាប់ផ្ដើមលយហ៎ចាប់ផ្ដើមដើរហើយក្ពោកបាត់ដៃត្រឡប់បាត់អញ្ចឹងរបៀបអញ្ចឹង របៀបអង់គ្លេសទេ ភ្លេចខ្លួន ភ្លេចខ្លួន តាមញ៉ាំតអ្នកវាយហ្នឹងតាមញ៉ាំអ្នកវាយតាមញ៉ាំអ្នកវាយតោះឡើយចុងក្រោយអាសង់ទីមួយស្វីស អូចុងក្រោយ ហ្នឹងហើយ អត់បាក់គិតទេ អេអារបស់ដែលយើងគិតថាស្រួលជាងគេអាច ពិបាកជាងគេ ឥឡូវពីបងកណាបងមុនមក 2-0ជិលបុករ៉ៃរ៉ាក់ច្រើន មិនបាច់ទៅលើកអីណាប្រៀបធៀប ហ្នឹង បើ ស្វីមាននិយាយ អាយុ39ហើយអត់មានធ្លាក់អីផង អើយខ្ញុំខ្ជិលនឹងនិយាយថានិយាយដូចសាមញ្ញវាដូច មិននិយាយឈ្មោះមិននិយាយឈ្មោះនិយាយថាអាយុ39ហើយទាត់ទីដូចផ្ទះបង្កើតឱកាសបង្កើតអីសំខាន់អត់លេងនៅក្នុងតំបន់ប្រយុទ្ធទេអញ្ចឹងនឹងចាប់មិនទេហើយឈរទៅ half space ទេឈរទៅប្រឡោះទេប្រឡោះហើយណា ចាំចែកបាល់ បាល់សាហាវ ហើយបើចូលទៅដល់មានតន់លេងណាចូលទៅ scan ទីលានហ្នឹង check មើលសិនបង ហ្នឹងហើយហើយដឹងថាទៅកន្លែងណាហើយហ្នឹងទៅ តែត្រឡប់គាត់ពេលដែលគេនេះពេលដែលគេមើលទៅគាត់បាល់មុំទៅដល់គាត់គាត់កលេចឡងតង់ដល់ ហ្នឹងគេ check ហ្នឹងគាត់ scan នៅជុំវិញហ្នឹងទៅ គេហៅថា check around សាហាវ ហើយកីឡាករគ្រោះថ្នាក់ណា check មុន តែគាត់តែក្លុំពីឡើងទេនិយាយមុនពេលនេះគាត់តែក្លុំពីឡើងទេ ហើយចាំបាននិយាយថាមិនចាំគិតទេគ្នាខ្មោចឲ្យឡើងមកដល់ជួបអាសង់ទីនហ្នឹងឯងគាត់បានឡើងប្រវត្តិសាស្ត្រ បាទប្រវត្តិសាស្ត្រ70ឆ្នាំ72 ច្រើនណាស់ច្រើន បាទណែឡើងមកដែរយូរអើយតន់កើតហ្នឹងចប់នៅជាស្ពែម៉ូតូអ៊ីនឡើង គីឡូនេះបើក្លុំប៊ីប៉ះអាសង់ទីមិនល្អមើល បាទ អូតាប់គ្នាដល់ អាសង់ទីអត់ដែរជិះក្លុំប៊ីណាបងណាអត់ដែរឈ្នះអត់ឈ្នះអត់ដែរឈ្នះអាសង់ទីទេ គេអ្នកស្រុកអ្នកភូមិមួយគ្នា បាទ ឲ្យប៉ះគ្នាណាក៏វាយគ្នាដែរអូឡាទីនដូចគ្នា ហ្នឹងហើយឡាទីន បែកក្នុងអត់បានទេ តែឡាទីនលេងល្អមើលតើពេលកូប៉ាយោល្អមើលតើឡាទីនគ្រាន់ថាឡាទីនអត់សូវល្បីដូចខាងអឺរ៉ុបទេវាអត់សូវសម្បូរដូចបារាំងអង់គ្លេសអាល្លឺម៉ង់អីវាអត់សូវសម្បូរអញ្ចឹងតែមែនតើឡាទីនទៅនឹងតែគ្រាន់តែថាគេយុទ្ធសាស្ត្រច្រើនជាងព្រោះខាងអឺរ៉ុបគេលេងយកតាមុខមាត់អីបើយើងគិតមើលទៅសុបបានសុបបានអូ ហើយណាមួយនៅខាងអឺរ៉ុបគេទីផ្សារសសល់គេគេទៅលេង ផ្សព្វផ្សាយវា ហ្នឹងគេកែផ្សព្វផ្សាយអីចឹងទៅម៉ាន2-0ដែរ2-0ដែរមែន ចង់ភ្លេចទីអូ អត់ហ៊ាននិយាយសងទីនេះឥឡូវថា switch នេះហ្មង អូខេសងទីសងសិតទីសងសិត ពេលខ្លះមកកណ្ដាលវាពិបាកនឹងប្រឆាំងនឹងអារម្មណ៍ជាក់ស្ដែងអាភាពជាក់ស្ដែងរបស់សងទីនេះ អត់និយាយទេអត់និយាយទេ20អីទៅ20ទុកដល់ខានស្អែកមួយចាំបរិកបានអីដែរតែចង់ដឹងថាអារម្មណ៍និយាយទៅតាមលទ្ធផលប៉ុន្មាន និយាយទៅគឺ ឲ្យពិភពលោកភ្ញាក់ផ្អើលហ្មងណា យ៉ា កុំតាស្មើ អេស៊ីបស៊ីអាសង់ទីនមុនត្រឹមស្វីសបាល់ហ្នឹង15នាទីថែមនិយាយទៅគឺបាល់ហ្នឹងស្មើ2ស្មើ90នាទី ពីរស្មើ ឈានដល់ម៉ោង15នាទីត្រឹម15នាទីគឺស៊ីសងគ្នាហ្មងបាល់ហ្មងស្វីស3អាសង់ទីន2 យ៉ា អីស្រាប់ថាម ជាកំហឹងសង និយាយស៊ីនមែន និយាយសិន មុខសឹម កាត់អត់ចង់និយាយម្ដងទៀតឲ្យគេកាត់ អត់អាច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  បាល់មូលបាល់មូលបាល់មូល បាល់មូលអាចដែរអាច អូខេតោះ ព្រោះតែយើងមើលមិនឃើញណា មិនឃើញ វិញខ្ញុំ2-0ដែរ តាវគ្គនេះហើយយើងមិនបាច់លើកយកប្រៀបធៀបឯណាជើងក្រោមជើងលើពួកយើងមើលតាំងពីវគ្គចែកពូលមកអស់ហ្នឹង ហ្នឹងហើយ សងទីននៅតែ អេកុំនិយាយអាសងទីនវគ្គចែកពូលមើលតំណងណាឡើងមកដល់នេះឡើងប្រាណាឡើងទៅវេទនី សងទីននៅប្រើតម្រង style ដែរ បាទ តង់នេះមួយឲ្យគេតតចូល មុន តង់នេះបាទតតចូលមុនតង់នេះពីរបានចាប់ផ្ដើមតតចូលគេវិញ បាទ បាទហ្នឹងបាទ2 1 3 1 អូខេអឺមួយទៀតដោយសារតាបន្ទាប់ពីយើងចាក់ show នេះហើយ យ៉ា show ក្រោយអាហ្នឹងគឺយើងដល់ grand final ហើយ Final អញ្ចឹងជ្រុលយើងអត់មាន show ឯបន្ទាប់បដិអឺក្រុមដែលឡើងទៅឲ្យហ្មងឥឡូវខ្ញុំមុនមកអញ្ចឹង មិនតែបានក្រុមយកបានក្រុម ឥឡូវហ្នឹងមិញហ្នឹងយើងមិនបដិ8ក្រុមហ្នឹងអញ្ចឹងយើងបដិ4ក្រុមទៀតអញ្ចឹងបើពីខ្ញុំអឺមិញហ្នឹងខ្ញុំយកអេស្ប៉ាញអញ្ចឹងអេស្ប៉ាញឡើងទៅប៉ះប្រាំងអញ្ចឹងខ្ញុំគិតថាប្រាំងឡើងទៅ final ហើយ មួយ ហើយបើសម្រាប់អាសង់ទីនអាសង់ទីនមិញហ្នឹងយកបដិអង់គ្លេសទេ បាទ យើងយកន័រវេ យ៉ា អញ្ចឹងអាសង់ទីនហ្នឹងហើយអញ្ចឹងខ្ញុំគិតថាចុងក្រោយគឺប្រាំងប៉ះអាសង់ទីន rematch 2022ហ្មងហើយប្រាំងលើកពាន ខ្ញុំហ៎ ហ្នឹងហើយបង ដេញដេញដេញតនេះតអឺមិញខ្ញុំថា basic ជាមួយស្ប៉ាញ បាទ អូខេខ្ញុំថា basic basic ខ្ញុំមិនត្រូវមកឡើងជួបប្រាំង បាទ ឡើងជួបប្រាំងប្រាំងដែរ ប្រាំងដែរ ប្រាំងដែរហើយមួយផ្នែកមួយខាងទៀតណាសង់ទីន សងទីនជាមួយអឺស្វីសឡែន សង់ទីនណ័រវេមួយអង់គ្លេសអឺសង់ទីនមួយស្វីសអាហ្នឹងថាសង់ទីនហើយ បាទមិញអាសង់ទីន យ៉ាហើយណ័រវេ បាទ ណ័រវេឲ្យតោចូលត្រង់វិញហើយតោ3ហ្នឹងទៅត្រង់វិញអញ្ចឹងវាឡើងមកជួបជាមួយនឹងសង់ទីនទៅអត់រួចសង់ទីន បើគាត់ថាសង់ទីនទៀត ហ្នឹងហើយដូចគ្នាទៀតអញ្ចឹង តែបើគាត់ថាគេលើកពាន ក៏ដល់លើកពីហ្មង បាទអេបដិមកព្រោះ ប្រាំង មុំសូក្រោយឆ្ងាយអូប្រាំងណា អស់ហ្មងហ្មងទៅចូលនិយាយសិនចប់ហើយសាររោងសាយ បារាំងឡើង3នាក់នោះ ប្រាំងបីអញ្ចឹងមានយើងយកបាល់នេះនៅតែអសងទីន យ៉ា ទៅលើកពាន សងទីនលើកពីការពីដំណើរចឹងហើយ ប្រាំងមួយណាគេ ប៉ះមួយប្រាំង ប្រាំងដែរ ប្រាំងដែរ អត់មានគេទៅអេស្ប៉ាញទេ ស្វាយមើលទៅបានធំមកវគ្គ4ក្រុមចុងក្រោយ បាទនេះសង់ទីនដែរ អូ final បារាំងមួយអង់គ្លេស ប្រាំងអង់គ្លេស អញ្ចឹងទៀត ចេះត្រូវហើយគាត់មិញគាត់បដិនេះ អូខេអត់ទៅ យើងឆ្លាស់ អេទៅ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  បារាំងលើកពី អេតាអត់អីទេយើងថាអញ្ចឹងគេប្រាំងដូចយើងដែរទេប្រាំងយើងសួរ70%ទេទូទៅប្រាំង70%ហើយតោះអូខេអញ្ចឹងជាមួយ extra time របស់យើងនៅក្នុង episode នេះក៏យើងឈានដល់ជាមួយនឹងទីបញ្ចប់គ្នាប៉ុន្តែយ៉ាងណាមិញអ្នកគ្នាកុំភ្លេចគាំទ្របាទជាមួយនឹងហនុមាន K5 Lip ដែលមានការអឺគេហៅស្អីគេដើរម៉ូដពីលោកពូឈឿនចောက်របស់យើងដូចគ្នាបាទតែគាត់កំពុងតែបង្ហាញកាច់ logo កាច់ logo ស្អាតតិចកាច់ logo ស្អាតតិចកាច់ logo ស្អាតតិចហ្នឹងចឹងឯងមិនគាំទ្រព្រោះដោយសារតែជាមួយនឹងហនុមាន Cake នេះគឺយើងលក់ limited edition ត្រឹមតាមមួយព្រឹត្តិការណ៍បាល់ទាត់ពិភពលោកហ្នឹងទេផុតដល់ហ្នឹងហើយគឺ no no បាទអញ្ចឹងអានេះ5លីត្រមួយអែមដែរអញ្ចឹងបើសិនអ្នកគ្នាចង់គាំទ្រកុំភ្លេចបាទអ្នកគ្នាអាចធ្វើការជាបាននៅលើ Grab Grab បាទ Grab អូដល់តាម Grab បាន Yes order តាម Grab បាន តាមខេត្ត តាមខេត្តអត់ដឹងហ៎ អត់មានទេ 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 អូអញ្ចឹងបាទអ្នកនៅរាជធានី ពេញហ្នឹងហើយ នឹងអ្នកនៅរាជធានីយើងទេហើយមួយទៀតអ្នកគ្នាកុំភ្លេចទៅការ follow ជាមួយនឹង page ហនុមានហ្មងព្រោះដោយសារតែយើងនឹងមានការចាក់នៅលើ page ហនុមានដូចគ្នាហើយមួយទៀតអ្នកគ្នាកុំភ្លេច comment ដូចគ្នានៅខាងក្រោមថាជាមួយនឹង episode ចុងក្រោយ episode ចុងក្រោយហ្នឹងថាចង់ឃើញមុខអ្នកណាគេទៀតអីចឹងណាគេដែលមិនទាន់ឃើញភ្ញៀវកិត្តិយសមួយណាដែលអ្នកគ្នាទាន់ឃើញអ្នកគ្នាអាច comment នៅនឹងបានជាមួយនឹងអង្គភាពរបស់ពូចកគឺគាត់នឹងធ្វើការកោះហៅមកភ្លាមៗតែម្ដងមិនចឹងបងភេងញ៉ាំបង អូ ណា ខេបាទ បាទបាទអូខេអ្នកគ្នាអញ្ចឹងជាមួយនឹង extra time របស់យើងនៅក្នុង episode នេះក៏ជាដល់ទីបញ្ចប់របស់គ្នាអញ្ចឹងគណៈមានដែរខ្ញុំបាទ9នាក់សូមអរគុណសូមជម្រាបលាបាយបាយ